ថាសូមជម្រាបសួរបងប្អូនបងប្អូនអឺអង្គមីងទីស្លាញ់នឹងជាទីនៅរត់ម្ដងទៀតជួបជាមួយនឹងខ្ញុំស្រីមាត់អត់គម្របម្ដងទៀតអូខេសួស្តីបងស្រីសំឡាញ់អរគុណច្រើនបងបងស្រីអរគុណបងដែលជួយចូលរួមជាមួយបងដល់ថ្ងៃសុខឆេងសួស្តីអូនលោកគ្នាដែរអរគុណមួយមួយពិសេសអរគុណមួយមួយទាំងអស់គ្នាអរគុណអូឡាំបៃសួស្តីបងអឺសង្គមបានសួស្តីបងសំឡាញ់អូខេសួស្តីបងបងប្អូនសួស្តីអរគុណធំធំโอเคคุณไปมองเลยนะสุดได้ออนออกกันช้านะโอเคสุดได้สุดได้นับจัดในเกาหลีเฮ้ยบางทีด่าชั่วโมงอ่ะเข้าคือด่าชั่วโมงสอเกาหลีบอมเพลชั่วโมงนะจังด่าชั่วโมงขมายแต่สนุกบอมหายชั่วโมงออนเราด่าสอเกาหลีจังบอมในเจ้าเกาหลีลองจังหลังลีมอ่ะเจ้าคลังไปแต่ที่เราหดเราเอานักนั่งบอมโอนไอ้นักชั่วโมงไอ้เรานักชั่วโมงโอนอ่ะเคยน้องแผ่นเนื้อนะขวายซานอบคุณเนี่ยต่างกันนี่นะอบคุณเนี่ยต่างกันนี่ได้ชูรูมชูมวยเนี่ยอ๋อชูรูมชูมวยชูได้ฮะในนี้ในที่นี้พายดังกิมินกรรมที่ไอ้พายกิมินขณะทับประเดี๋ยวเกี่ยวกับที่นี้ทับประเดี๋ยวไอ้เกมอลส์คนนั่งอะไรมอลทงนี่ของทางในกูเพิ่มสถานที่ร้านตรวจตรีเกี่ยวกับมอลห้างกาแฟนั่งเข้ากิเตอร์เธอตัวประจวบมาให้เคยตั้งซานเนี่ยเนี่ยซาปอร์มินิชราน่ะสักแค่เนี่ยไปเอาโก้สวยท้องท้องสระจมติ้วสระไอ้มอญไงยกน้ำจมติ้วได้จมติ้วข้างจมติ้วโอเคกำลังเดี๋ยวคุณจะวันประเชื่อนนะประเชื่อนนะบอสตุ๊กพอนนะเสร็จไปสุดได้บอกำลังเอากันชราเดินทางจัดสุดได้บอกแค่ไม่สุดได้ก็อ้นตามเมียนเดืองไอ้ไทยนี่เมียนบองโอ้แสดงหมดกำลังได้กว่าเรื่องได้บองมือแต่หมดทั้งนั้นเมื่อแต่ราคาเสียมั้ยเมียนจูปาสุดได้อ้นจ้าสุดได้บองกินสุกมือสุดได้คุ้มใจจ้าสุดได้เนี่ยมีเอากันทองทองเอาคนเนี่ยต่างหากเนี่ยเอากันประเทศเรื่องไปเมียนจานតែក្រណាត់ខ្ញុំចង់ឲ្យយើងទាំងអស់គ្នាសម្លឹងមើលថាតើយើងរាល់ថ្ងៃកំពុងតែចង់បាននៃការផ្លាស់ប្ដូរមែនទេតើយើងផ្លាស់ប្ដូររបបអីគឺយើងផ្លាស់ប្ដូររបបកុម្មុយនីសហើយឆ្លួរថារបបកុម្មុយនីសហ្នឹងតើធ្លាប់មាននៅក្នុងប្រទេសណាខ្លះហើយសម័យកាលណាខ្លះហើយមេដឹកនាំណាខ្លះដែលគាត់ធ្លាប់ប្រើនៅការដឹកនាំរបបនេះដែលថិតថេរដោយមិនមានការដួលរលំមែនទេមែនអ្នកប្រវត្តិសាស្ត្រមែនអ្នកស្រាវជ្រាវទេប៉ុន្តែចេះរៀនរៀនដឹងទៅណាតាន់នៅមានជីវិតមិនរងអកុនសតិរុអូសស្តេសស្តារឡាប់ហេរីងជូអកុនត្រានបងសវ៉ាសស្តេសណេសិនសស្តេបងសុខិមូមីឈូអាយអាមជំទាវអត់ក្រឹតជំទាវអត់ក្រឹតណាក្មួយជំទាវមាត់អត់កំរោបណាមិញជំទាវអត់ក្រឹតណាអូសណេសិនហេឡូអេវរីវ៉ាន់សស្តេអ្នកទាំងអស់គ្នាណាណារទីខ្មែរមួយគណៈស្វែងគុំរបស់បងប្អូនសួស្តីអពុម៉ាក់ស្លាញ់អូខេនៅក្នុងប្រធានបទយើងឃើញទាំងអស់គ្នាហើយថាខ្ញុំលើកឡើងអំពីតើហ៊ុនសែនគឺដឹកនាំរាល់ថ្ងៃតាមពីទៅដល់ណាមិនសុំចាំទីភ្លេចបាត់ទៀតហើយងាប់ហើយការចងចាំអន់ណាអនមែនតែនហ្មងទៅសេខ្លួនឯងតើហ៊ុនសែនដឹកនាំតាមរបបណាអូកាមែនហើយទីផ្សេងផ្សេងអូខេអរគុណអូត្រៃមាត់អត់គម្របលើការលក្ខណៈហៅការចងចាំអនហ្មងគណៈអរគុណសួស្តីខ្មែរមួរសៀមភីឡាហ៊ុនសែនដឹកនាំបដិការយេដឹងតែបដិការហើយតើរបបណាខ្លះដែលយើងដឹងថាតើការដឹកនាំមិនមែនទើបតែយើងដឹងថាក្នុងពិភពលោកមានតែកម្ពុជានៅក្នុងការដឹកនាំទេមែនទេហើយមានដឹកនាំដាច់ការភាគច្រើនគេខ្លាំងបបណ្ណាមានទំហំបបណ្ណាឥទ្ធិពលបែបណាអីចឹងណា
ហើយនៅក្នុងប្រព័ន្ធនៃការដឹកនាំហ្នឹងអ្នកណាគឺបាននៅឆក់ឱកាសនៅក្នុងអធិបុលអំណាចនៅក្នុងការដឹកនាំហ្នឹងយកទៅធ្វើអីធ្វើអីតាមពិតរឿងហ្នឹងយើងគួរតែដឹងព្រោះអីពេលខ្លះគេមិនឲ្យយើងដឹងដោយសារតែគេធ្វើឲ្យយើងខ្វល់ពីរឿងឃ្លានហ្នឹងគឺកាពះចន់ចំអ្នកម្នាក់រវល់កាពះទៅតើអូខ្ញុំមានពេលណាទៅស្រ័យជ្រាវបងខ្ញុំមានពេលណាទៅឆែកបងឲ្យតែមានពេលទៅនេះប្រហោះរូបមួយនោះមិនចង់បានបងមួយថ្ងៃធ្វើការរហូតដល់ម៉ោងទៅដល់ម៉ោងទៅដល់ផ្ទះទៅមួយទឹករៀបចំបាយទឹកឲ្យកូនឲ្យប្តីអីចឹងទៅទៅណាអាដឹងចត់ចត់ចឹងហើយថាខ្មែរយើងចឹងកាន់ទីបើសុស្ដីបងអូខេអើហេចរិនសុស្ដីចាសុស្ដីពូអ្នកមីងសមានសមមានដំណឹងល្អសម្រាប់ស្រុកខ្មែរទេដំណឹងល្អដូចជាមានរហូតដែរណាដូចជាហោហែដែរណាដូចអត់មានអត់មានថាអត់ណាមានរហូតព្រោះតែការគិតស្ដីលពូស្រីនាងចន្ទរិតស្រីនេះសួស្ដីបងស្រីណោតសួស្ដីអូនដូចគ្នាណារាទីសួស្ដីបងសំឡាញ់សុខសប្បាយទេសុខអរគុណច្រើនអូនបងសុខត្រូវតែសុខព្រោះគិតផត់ពីគេញ៉ាំបីសាយយគួរតែផត់គួរសុខណាយើងទិញពាកសុខទៅអើវាសុកតាមមាត់ណាសុំទីទៅហាសុស្ដីអូនអូខេសុស្ដីសំឡាញ់មកផាពួងចាសុស្ដីឯងសុស្ដីប្រទេសកម្ពុជាជាប្រទេសរបស់ខ្មែរអូខេត្រាអូខេតើយើងចូលនៅក្នុងអត្តបទរបស់យើងទៅដើម្បីយើងដឹងទាំងអស់គ្នាថាតើយើងមើលនៅក្នុងការវិវត្តនៃការដឹកនាំរបបរបស់ហ៊ុនសែនគាត់ដឹកនាំបែបណាហេតុអីបានជាគាត់ចូលចិត្តប្រើនៅពាក្យថាកំណែតម្រង់នេះណាតើរបបណាដែលគេចូលចិត្តប្រើពាក្យកំណែតម្រង់បើសិនជាប្រទេសមួយមានការដឹកនាំដោយរបបវត្ថុប្រជាធិបតេយ្យចាំបាច់មានការប្រើពាក្យកំណែតម្រង់នៅក្នុងការដែលយកលេសធ្វើបាបអ្នករដ្ឋីទេអាហ្នឹងគឺគេហៅថាការដែលដោយសារតែមានគំនិតមួយហៅថាដោយសារតែអ្នករដ្ឋីឬក៏អ្នកដែលមានឥទ្ធិពលប្រហាក់ប្រហែលគ្នាហ្នឹងគឺគេអត់បាននៅក្នុងការទទួលយកនៅការដែលអនុម័តឬក៏សម្រេចឲ្យថាខ្លួនឯងធ្វើអីត្រូវតែគេតាមដល់ពេលគេអត់តាមយកលេសនៅក្នុងប្រព័ន្ធមួយគឺកំណែតម្រង់ណាជាពិសេសគឺរបបហ៊ុនសែនដែលយើងឃើញហើយហើយប្រព័ន្ធកំណែតម្រង់នេះគឺយើងសម្លឹងទៅអតីតកាលយើងងាកមើលមកត្រួសបន្តិចណាមើលបន្តិចទេហើយយើងយកមកមើលដូចគ្នាអត់ហើយសួរថាការធ្វើដូចគ្នាហ្នឹងតើអ្នកដែលធ្វើពីសម័យមុនដែលមានឥទ្ធិពលខ្លាំងជាងហ៊ុនសែនទៅទៀតតើរបបនោះបានដេកហើយនៅមែនទេឬក៏របបនោះកំពុងតែបន្តឥទ្ធិពលនៅរាល់ថ្ងៃអូខេតាមមិសនជួយចាប់ចាននេះពីអ្នកបងប្អូននេះចូលទំគ្នាមកជុំសម្ណាសុស្ដីបងស្រីចាសុស្ដីអេហេតរិនមកពីញ៉ាំគីមីច្រើនពេកបានជាឆាប់ផ្លេចចឹងអរគុណណាស់ចឹងទៅសុស្ដីអូនសម្លាញ់ចន្ទថាទឹកសុស្ដីមកអរគុណច្រើនអូខេណាតាមពិតនៅក្នុងនេះយើងអាចមើលបានទាំងអស់គ្នាបងប្អូនអាយវាយចូលក្នុងប្រព័ន្ធ Google ទៅឃើញហើយបើយើងនិយាយពីនៃការដែលលើកឡើងរបស់មេដឹកនាំមួយដំណាក់កាលមួយសម័យកាលបើលើកពីប្រវត្តិរបស់ចិនខ្ញុំលើកប្រវត្តិរបស់ចិនមួយមកព្រោះរាល់ថ្ងៃហ្នឹងយើងកំពុងតែមានសម្ព័ន្ធភាពស្និទ្ធស្នាលជាមួយបងប្អូនយើងគឺបងប្អូនចិនមែនទេសនរីសុស្ដីបងសុស្ដីអូនអរគុណបងប្អូនលឿនតើបងលក្ខណៈមានឃើញក្បាច់គុណលោកប្រធានថ្មីមួយទៀតទេឃើញហើយបងខ្ញុំធ្វើមិនតន់គាត់ទេខ្ញុំតែខ្ញុំមិនអាចធ្វើតន់គាត់ផងតម្រមហ៊ុនសែនទៀតណាធ្វើតន់គាត់ខ្ញុំលូតនៅមើលហ្នឹងនេះសម្បោរប្រុសស្អាតស្រីស្អាតណាលោកតែតែអ្នករត់ត្រីសេងហងសុស្ដីអូនហើយតែបងខ្ញុំទីបងប្អូនទាំងធ្វើឯងដូចជាអ្នកចេះដូចមិនដិតអីចឹងណាកុំច្រឡំស្អីមាត់អត់គំដោពេលមិនដិតណាមកនិយាយច្រើនដូចខ្ញុំចឹងជឿណាស់តាចឹងមើលទៅសម័យមកសុទុងណាខ្ញុំលើកឲ្យបងប្អូនមើលថាសម័យដែលដឹកនាំនៅសម័យនៃសម័យកាលរបបកុម្មុយនីសពីសម័យដើមនៃពីចិនគឺមកសុទុងល្បីជាងគេមែនទេល្បីដោយសារអីហេតុអីបានជាប្រទេសចិនអាចខ្លាយទៅជាប្រទេសដែលមានការដឹកនាំរបបកុម្មុយនីសដល់សព្វថ្ងៃបានពីដើមឡើយតើប្រទេសចិនគឺមានការដឹកនាំចឹងទាំងអស់មែនទេចុះហេតុអីបានជាប្រទេសហុងកុងណា
ฮ่องกงประดับครูนเจนปีเก้ใบที่เตยเชียประเทศสไลต์ได้มวยประเทศโต้มวยจังเมาไปมูลหายไปมันชงอะไรชงอะไรจันเลยคืนนี้สหายได้มันจังมันโยเลยจำตัวมั่วชงอะไรชหายได้มันที่จันเลยคืนนี้สหายได้มันที่ฮ่องกงเตยเชียตระการประเทศทวีปไต้ปันไต้มีนามโชมีมูลหายได้บางที่เตยจึงจังบางที่มีดอลหนาท่าไอ้กัดเพื่อเอากาคาเปียนได้สมัติเกิดจากครูนโต้มวยนั่งอันเพื่อเอาประเทศนึกน้องดับบอลในประเทศฮ่องกงนั่งอ่านมีนติดจิตตับไตเราไม่บางโดยเราหดดอสับไงเตี้ยบไตเกินกัดอ้อยตึงจันกรุกรงเวงเมาปีได้สายได้ซาตะมีนประวัติดำดับบอกเกคือประเทศจันปีดำก็เกมีนติดจิตตับไตได้เกกิดดังนอมทายลับที่ติดจิตตับไตได้เสียไรได้เกอปานดังนอมกลมนิดเต้ปันไตดังนอมระบบลับที่กลมนิดนึกคือสมัยได้ไม่สิตรงบ้านเพื่อปะเดือดหนึ่งน้องกาปลาปโดดันตามจบนะกาดักรวมได้ปิดาม้ายังมือหนึ่งลงประวัติมีนโดยจอดโดยตะเตอโอเคตีให้ไม่สิตรงกี่บ้านมันซอลเปียหมดเคลียร์ได้นะกี่มันซอลเอายังดังทำเปียหมดเคลียร์กี่ท่าปะได้วัดมันแมนสรุปโดยจิกาจุบจมเคลียร์พักตะแตงตีนะกาเพื่อปะได้วัดมันสรุปโดยกาได้ยังจุบจมเคลียร์พักตะแตงตีจำไหมแต่เคลียร์นี่คือชื่อทางในยายเต้นะยายเต้ครบน้องกาเพื่อปะได้วัดมวยตัวแต่เมียนกาประมงดมจุบจมเคลียร์จีซามกีจีทลงมวยบางสันจีอันเมียนการังมอมในน้องกาประมงดมจีซามกีจีทลงมวยเต้อาจเพื่อการเงียบหลับดูระบบมวยแต่ยังจองหลับดูบางไล่บางยังแต่เพื่อมันในไอ้มันไอ้เพื่อเฉ่งเต้น้องกาได้เพื่อปะได้วัดทุกกาปะได้วัดคือจีกาหลับดูเปียถับหลับดูบางยังมันในไอ้แต่หลับดูเกมันดูได้เมียนกาคุ้มครองหรือก็เกี่ยวกับอัติปุระบกเกมีนดอลเตอร์เยอะมาเนี่ยแต่พลับโดมันนึกได้เกี่ยวกับปงแต่มีอำนาจขนมครุ่นแต่มีดอลเตอร์เหมือนเนี่ยตาซัวแต่ยังแต่พลับโดใช่ไหมเต้โอเคนะเออกันอีกตัดซ้ำให้นี่สมบูรณ์เพราะสะอาดนังใสสะอาดโจมเบอร์บองใสสะอาดอย่างจัดแต่งใบดองได้อ๋อคนอื่นโอเคพอลีดาวิสุสได้อ๋อคนแทนให้ปฏิวัติคืออาจารย์บางชั้นประเภทใดให้ได้มาคืออาจารย์บางชั้นประเภทที่ปั้นแต่เอาไว้ได้คือปฏิวัติได้ยืนเพื่อยืนนั่งให้ทางคือปฏิวัติคือพลัดด้วยปั้นแต่ให้ได้มาเชื่อระบบกลุ่มนิกิตัยแต่คลายในขนมเปียได้ปฏิวัติสมัยตะครุนไอ้ขนมเนี่ยได้ขีดเนี่ยได้บานอำนาจปีได้บานอำนาจย่อมมาขั้นในขนมได้คือโดยสารแต่การถือปฏิวัตินะให้อำนาจระบบมาสิตรงในกัดดักนอมหรืออยากเปย์ได้กัดบานเพื่อปฏิวัติดันตามอำนาจปีมีดังนอมจักแต่มีการดังนอมได้ไปเชื่อทับไตนะสุดยาเส้นก็ชมุทาไม่ดังนอมจักระบะปฏิจันไปได้มันตอนเราสมัยกาไม้สิตงไม้สิตงการนักไงที่มาไพ่ประมุ่ยนู้ช่วงมาป้อนประมุ่ยร้อยการมาป้อนประใบร้อยการใบน้องครัวซากาสิกอมุ้ยในสก๊อตชาร์สันอันนี้การนำนายการนำนายกลุ่มนี้นะพิจารณ์คือการจังปีอัมโบเนี่ยกรอซอกแต่บ่อนนะพิจารณ์คือจังยังเมื่อแต่โลกคนสายตากอดคือคนจะไทยได้เกิดมาเมื่อแต่กอดรีบรวบตะเพนจะเรียนโลกถ้ากอดจุนใจจะเรียนแต่เรียนแต่ไอ้ลังหยุนห้องน้องสันนอกเคยครูนไอ้ไม้ใบเป็นกระจกตะเพนตะสมบ่าวเฮียนักสันนอกไอ้นะไหนคนใต้บ้านตั้งแต่ครูนไอ้ครอบการมาปีอัมโบกรอนะอัมโบกรอให้จังกุฏิบ้านเนี่ยกรอมาแล้วก็พลิกกำนาตามาแล้วแล้วคุณซัวมั้ยมังสิตุงก็ได้เสียได้มังสิตุงคือจีอัมโบกสิกรแต่ปนไอ้คือจีเนี่ยกรอเต้ใต้ดอยซาแต่อันนี้ก็หากับพิษโลกไม่เนี่ยมรณคายสุดได้ปนพี่จำง่ายหุ่นซ้ายไปแดงเงี้ยตื่นสมอ้อยบังทมฉันเยอะตื่นไปงวดตื่นสมอ้อยบังทมฉันเยอะตื่นสกินพองเต้เกี่ยมันเลือกแรงห้อยเกี่ยท่าคือนังตั้งรูปพอดเอาไว้กลุ่มย่าไอ้เกี่ยซาดบอกเกี่ยกลุ่มย่างเกี่ยดันเนื้อวิมินชเนียชเนียหายช่วงกูกำมันได้ชมท่าอันจังไงผู้วิมินชเนียชเนียนั่งตกสมดับน้องก็สะสอบก่อนจังงั้นนะน้องก็สะสอบคนใส่นั่นนะโอเคสนุกชิวไหมLilica, hello, hello, beautiful, how are you? I'm gone from to a week. I miss you. Oh, can you hear me? But I just stay long. Just stay long. Just stay on stray, so sabay te. Just stop long, okay, chan. Hello, on stray, how are you doing? Just stop long, okay, chan. Well, look like a people, how are you? I'm going to go to the next one. I'm going to go to the next one.
តែបាទណាបងជីវិតកាត់កោសួស្តីបងសុខសប្បាយទេអូខេសុខសំដុល្លារសួស្តីអរគុណវិទ្យាចាស់ហើយនៅក្នុងនេះយើងបន្តសាច់រឿងរបស់យើងទៅទៀតទៅមិនមែនមកអង្គុយនិទានយើងឲ្យបងប្អូនស្ដាប់ទេប៉ុន្តែខ្ញុំចង់ឲ្យបងប្អូនប្រៀបធៀបហើយនៅក្នុងការវិវត្តនយោបាយបច្ចុប្បន្នហើយនឹងអតីតកាលតើវាអាចនឹងមានលទ្ធផលនៅចំណេញលក្ខណៈហៅថាដល់ទីបញ្ចប់ឬក៏គេហៅថាអវសានអំណាចមែនទេអូខេអរំពេញអរគុណច្រើនអឺមិញនិយាយពីគាត់កើតនៅឆ្នាំ1893ណាក្នុងគ្រួសារកសិករមួយនៅស្រុកឆៅសានខេត្តហ៊ូណានភូមិភាគកណ្ដាលនៃប្រទេសចិនបន្ទាប់ពីឆ្លងកាត់ការសិក្សាលទ្ធិម៉ាក់ស៊ីសលទ្ធិម៉ាក់ស៊ីសលទ្ធិម៉ាក់ស៊ីសយើងធ្លាប់មានចាំនៅសម័យអ៊ីតលីទេលទ្ធម៉ាក់លេនីនសម័យអ៊ីតលីគេដឹកនាំដោយម៉ាក់លេនីនសម័យគេណាហើយសម័យម៉ៅសេតុងនេះគេប្រើពាក្យថាការសិក្សានៅលទ្ធិម៉ាក់ស៊ីសឆ្អែតឆ្អន់គាត់បានប្រមូលគ្នាបង្កើតបក្សកុម្មុយនីសចិន Chinese Communist Party ជាដំបូងដែលមានគ្នាតែ12នាក់ប៉ុណ្ណោះដោយមានការបង្ក្រាបពីរដ្ឋាភិបាលដឹកនាំដោយវេជ្ជបណ្ឌិតស៊ុនយ៉ាត់សែនស៊ុនយ៉ាត់សែនគឺជាមេដឹកនាំមួយដែលមានការដឹកនាំដោយមានលទ្ធិប្រជាធិបតេយ្យដែលធ្វើឲ្យប្រជាពលរដ្ឋគេរស់បានដោយនៅសេរីភាពពេញលេញណាព្រោះគាត់គឺជាវេជ្ជបណ្ឌិតដែលមានការយល់ដឹងនៅក្នុងការដែលរស់នៅត្រូវការអ្វីថាតើមនុស្សយើងរស់ដើម្បីអីត្រូវការសេចក្តីសុខអីចឹងណាអូខេសរានពេញអរគុណជាផាសុស្ដីអូនណារ៉ាទីសុស្ដីបូរាច័ន្ទហៃអូនចាសុស្ដីអរគុណហៃសូលីនីណាជិនសូលីនីអីគេអត់ទេអូខេហើយក៏អរគុណអ្នកដែលចូលមើលខ្ញុំដែលមិនពេញចិត្តដែរតែខ្ញុំស្វាគមន៍អូខេអញ្ជើញតាមសុបាយណាអត់ហាមខាត់អីទេបើពេញចិត្តស្ដាប់គឺស្ដាប់ទៅអត់អីទេខ្ញុំមិនហាមខាត់ទេអូខេអញ្ជើញអ្នកនរគ្នាដែលយើងដឹងហើយថាកាលដើមឡើយពេលដែលមិនទាន់ដល់អំណាចរបស់ម៉ាក់ម៉ៅសេតុងគឺនៅអំណាចនោះគឺស្ថិតនៅលើមេដឹកនាំដែលជាលោកវិជ្ជបណ្ឌិតស៊ុនយ៉ាត់សែនក្រោយមកស៊ុនយ៉ាត់សែនបានអំពាវពន្យល់ឲ្យម៉ៅសេតុងចូលរួមជាមួយរដ្ឋាភិបាលព្រោះគាត់គិតថាខ្មាក់ជនជាតិមួយដូចគ្នាគឺយើងត្រូវប្រមូលគ្នាកុំឲ្យមានការវាយបែកបាក់ទេដល់កណ្ដាលមួយហៅថាកុំឲ្យសម្រាប់សះខ្លួនឯងណាអានេះគេហៅថាដោះស្រាយការដោះស្រាយមួយដែលសម្របសម្រួលប្រម៉ៃប្រមូលយកមកដើម្បីអីដើម្បីឲ្យប្រទេសមួយមានការដឹកនាំដែលមានសន្តិភាពរបស់គ្នាយើងកុំឲ្យមានការកាប់សម្លាប់គ្នាកុំឲ្យមានការចំណាយឈ្នានីគ្នាកុំឲ្យមានការបែកបាក់ទឹកដីអីចឹងទៅណាអានេះជាការដែលគំនិតអ្នកនយោបាយដែលមានលទ្ធិប្រជាធិបតេយ្យសេរីអានេះគំនិតអ្នកនយោបាយលទ្ធិប្រជាធិបតេយ្យសេរីគឺបើកលំហសេរីភាពនិងលំហនៃការចូលរួមពីអ្នកនយោបាយណាដែលមានចិត្តចង់ចូលរួមនយោបាយដោយសេរីនិងយុត្តិធម៌ត្រឹមត្រូវណាប៉ុន្តែអូខេអញ្ចឹងទៀតត្រូវអីគេបាយាតអបញ្ចានអកញ្ចាអ្នកនរគ្នាត្រូវពេលអត់ចូលអត់ចូលអូខេដល់ពេលអឺតាមមកសញ្ញាសែនបានអំពាវនាវឲ្យម៉ៅសេតុងចូលរួមរួមជាមួយរដ្ឋាភិបាលដើម្បីប្រឆាំងនឹងការឈ្លានពានរបស់ជប៉ុនហើយបន្តមកបន្ទាប់ពីមរណភាពរបស់ស៊ុនយ៉ាត់សែនឆ្នាំ1927ជាងកាយយៈបន្ទាប់មកមានជាងកាយយៈដែលកាន់តំណែងបន្តពីស៊ុនយ៉ាត់សែនណាពេលដែលស៊ុនយ៉ាត់សែនគាត់បានមរណភាពផលណាណូសុស្ដីចាចាសុស្ដីអូនអកញ្ចរានផលសុស្ដីអូនតើណាបាត់ហើយមិញជាងកាយយាបានដឹកនាំរដ្ឋាភិបាលនឹងចាប់ផ្ដើមបោះសម្អាតពួកកុម្មុយនីសដោយដឹងថាមិនត្រូវការឲ្យមានការដឹកនាំដោយកុម្មុយនីសគ្របដណ្ដប់នឹងឥទ្ធិពលចាស់ទៅលើនៃប្រទេសចិនអញ្ចឹងជាងកាយយាដឹងថាកុម្មុយនីសគឺគេត្រូវការពង្រីកនៅឥទ្ធិពលរបស់គេអញ្ចឹងដើម្បីទប់ស្កាត់
ជាងតៃគាត់ធ្វើការបោះសម្អាតប៉ុន្តែបើអ្នកឯងដឹកនាំបើអ្នកឯងចូលរួមនៅក្នុងប្រទេសមួយបើអ្នកឯងមិនចូលរួមនៅក្នុងប្រព័ន្ធសេរីតើហេតុអីចាំបាច់អ្នកឯងទៅដឹកនាំនៅក្នុងនេះអញ្ចឹងអ្នកឯងមិនអាចនៅចូលរួមជាមួយគេបន្តទៀតព្រោះគេទុកឱកាសឲ្យនៅក្នុងការដែរអ្នកឯងកែប្រែក្នុងចំណោមមនុស្សរាប់លានអ្នកមានចំនួនមនុស្សដែលចាប់ដើមដំបូងឡើយតែ12អ្នកតែប៉ុណ្ណោះដែលមានគណិតដឹកធិគុំនេះព្រោះគណៈបកលទ្ធិគមនេះម៉ៅសេតុងពីដើមឡើយប្រមូលគ្នាបានតែ12នាក់តែប៉ុណ្ណោះมันមែនច្រើនឯណាអញ្ចឹងមកន័យថាប្រជាពលរដ្ឋចិនក៏គេត្រូវការលទ្ធិប្រជាធិបតេយ្យដែរគេត្រូវការសេរីដែរប៉ុន្តែដោយសារតែភាពអាត្មានិយមនៃបុគ្គលមួយក្រុមតូចតែប៉ុណ្ណោះឯងដែលត្រូវការអធិបុលអំណាចដើម្បីយកមកគ្រប់គ្រងដោយសង្កត់ទៅឲ្យនៅក្នុងការឲ្យគេរស់នៅជ្រៅនៅដំបូលនៃពាក្យថាគមនេះដោយរបបហ៊ុនសែនដល់ថ្ងៃចឹងដែរឲ្យខុសគ្នាណាអូខេតាមវិញជីវិតកសិករអ្នកបងនិយាយអញ្ចឹងប៉ះខ្ញុំដែរហើយបើខ្ញុំកសិករដែរនិយាយលេងទេបងទេកសិករគាត់អត់បានធ្វើអីខុសទេប៉ុន្តែចង់និយាយមនុស្សមួយចំនួនដែលភ្លេចកំណើតគេហៅថាមនុស្សភ្លេចកំណើតយល់ទេមនុស្សយើងពេលខ្លះបើគេអ្នកមានជីវភាពធូរធារតែម្ដងណាពេលដែលគេមានជីវភាពថែមទៀតទៅក៏គេនៅតែសាមញ្ញធម្មតាប៉ុន្តែមនុស្សខ្លះណាគេហៅថាបានបន្តិចកប៉ិចឡើងអាមនុស្សអញ្ចឹងពិបាកណាពីមុនអ្នកស្រែសោះដូចខ្ញុំចុះពីមុនអ្នកស្រែអ្នកចំការអ្នកទូលអស់ទូលអីសោះគាត់ណាបានខ្លាយទៅជាអ្នកមានបន្តិចបានប្តីរកស៊ីឲ្យបានខ្លាយជាអ្នកមានឡានមានអីជិះធ្វើឲ្យចំទើតចំតើងធ្វើដូចគេដូចអត់ដែលធ្លាប់ជន់ផុកអញ្ចឹងណាអាមនុស្សអញ្ចឹងដែលចង់ប្រាប់ថាអញ្ចឹងអាមនុស្សឆាប់ភ្លេចកំណើតណាអាមនុស្សឆាប់ភ្លេចកំណើតដោយខ្លួនឯងនឹងកើតមកពំពេចយកតាមអញ្ចឹងតែតាមពិតនឹងលះហាមទៅពីមុនមកដែរទេអត់ស្គាល់កំណើតលហូតតែមិនប៉ុណ្្នឹងទេថាអាខ្លួនធ្វើប៉ុណ្្នឹងមិនអស់ចិត្តទេថែមទាំងទៅជន់កគេឲ្យគេវេទនាទៀតទាំងនឹងហើយថាគេក៏ជាអ្នកក្រដូចខ្លួនឯងមានកំណើតដើមមកដែរក្រលំបាកដែរនោះត្រូវយល់ពីភាពក្រលំបាកគេត្រូវដឹងថាតើភាពក្រនឹងតម្រូវការឲ្យយើងជួយនឹងអ្វីខ្លះបើយើងមិនបានជួយលុយជួយអីទេយើងជួយជាកម្លាំងចិត្តដល់នៅគំនិតឲ្យគាត់មានជីវភាពល្អដូចយើងបានតិចដែរអានោះគឺសេចក្តីសុខរបស់មនុស្សប៉ុន្តែបើមិនចឹងទេឯងបានមានតន្តិចស្រាប់តែជន់គេឲ្យលឹបថែមឲ្យគេគាត់ទៅក្រថែមណាឲ្យគេទៅសើអញអ្នកមានអញអ្នកធំអញអ្នកមានអញអ្នកធំណាខ្ញុំមិនទៅសើទេខ្ញុំប្រាប់ឲ្យច្បាស់ទៅបងប្អូនតាមបាច់ប្រាប់ទេមាត់នឹងគេដឹងទៅហើយទៅចាក់មិនទៅស្ដីបងស្រីពីមិនស្ដីចាក់គេមិន Hello sister ចាក់ស៊ីស្ដីនេះគឺស្ដីបងស្រីអរគុណបងពេញពេញពីភាពហើយសច្ចៈហើយសផាស្ដីបងស្ដីអូនចិត្តអរគុណហេងស្ដីបងបងទាំងអស់គ្នាណាមកអបការជួយបងយកការគិតហ៊ុនសែននយោបាយអត់សាលាចេញពីប្រៃមកយាមដីចាំផ្ទះឲ្យកុំមនុស្សយួនបាទត្រូវលពូព្រោះលពូធ្លាប់ឆ្លងកាត់សម័យនោះលពូនឹងដឹងច្បាស់ច្រើនគេខាក៏ចេះសុស្ដីបងស្រីថ្ងៃនេះស្អាតណាស់អរគុណច្រើនអូនតាំងពីបើអូនសុស្ដីបងសម្លាញ់ទាំងអស់គ្នាអរគុណអ្នកទាំងអស់គ្នាត្រឹមត្រូវអូនអរគុណបងអូខេឥឡូវយើងខ្ញុំឲ្យបងប្អូនប្រៀបធៀបខ្ញុំអានឲ្យបងប្អូនស្ដាប់នឹងឲ្យបងប្អូនយល់អត្ថន័យនៅក្នុងការដឹកនាំនេះមិនមែនថាអូឯងសោតមេសោតឲ្យស្ដាប់មកឯងខ្ជិលណាខ្ញុំចង់ឲ្យដឹងថាតើលទ្ធផលហ៊ុនសែននឹងអាចចេញជាលទ្ធផលបែបណាដែលយើងរាល់ថ្ងៃដឹងថាតើហ៊ុនសែនកំពុងដើរដល់ដំណាក់កាលអីមែនទេម្នាក់ម្នាក់បនឲ្យទៅដល់ដំណាក់កាលចុងក្រោយតែប៉ុន្តែឥឡូវសួរថាឥឡូវដល់ដំណាក់កាលអីហើយមិនមែនចាប់ផ្ដើមទេការចាប់ផ្ដើមរបស់ហ៊ុនសែនកាលពី79នោះប៉ុន្តែអាឆ្នាំ2019នេះគឺអាទឹកបញ្ចប់ណាអញ្ចឹងហើយខ្ញុំឲ្យបងប្អូនអ្នកខ្លះគាត់នៅតែលក្ខណៈអូតែយើងមានសង្ឃឹមទេដោយបងប្អូនឆ្ងល់ចឹងខ្ញុំដឹងដោយសារបងប្អូនអត់ដឹងពីប្រព័ន្ធនៃចរន្តនយោបាយឬក៏អត់ដឹងថាតើចរន្តនៃអ្នកធ្វើនយោបាយដែលគុំមនីបាច់ការនៃរាជការហ្នឹងដល់កម្រិតណាចឹងណាចឹងហើយខ្ញុំប្រៀបធៀបឲ្យមើលនៅក្នុងការលើកឡើងនៅឧទាហរណ៍ត្រួសត្រួសមិនសម្លោះទៅស្ដីបងនៅខែហ៊ុនសែនជាមេដឹកនាំមួយដល់លងខ្លៅហើយក៏ជាក្មេងវត្តផងដែររឿងអីប្រទេសជាតិមិនរលាយត្រឹមតែក្មេងវត្តត្រឹមតែជាមនុស្សល្ងងណាខ្ញុំគិតថាប្រទេសជាតិអត់រលាយទេបងតែបើសិនជាក្មេងវត្តហើយលក់ក្បាលឲ្យបរទេសអានឹងបានវារលាយតែបើត្រឹមតែជាក្មេងវត្តមានអីប្រទេសជាតិរលាយក្មេងវត្តទូទាំងប្រទេសមានអីផងបងប្អូនគិតទៅមើលមើល
ក្មេងវត្តខ្លះចូលរួមកាងារសង្គមឡើងព្រឹងព្រៀតណោះគាត់ឈឺចាប់ណាហើយត្រូវហ៊ុនសែនធ្វើឲ្យស្អុយឈ្មោះក្មេងវត្តទៀតទោះចុះធម្មតាប្រជាពលរដ្ឋខ្មែរមិនអ្នកមានទេណាអញ្ចឹងឯងគេដឹកនាំឲ្យប្រជាពលរដ្ឋខ្មែរក្រអញ្ចឹងទៅធ្វើឲ្យប្រជាពលរដ្ឋខ្មែរហ្នឹងអត់មានលុយរៀនអ្នកខ្លះខំប្រឹងមកសុំវត្តលោកនៅមកជួយបណ្ឌបាតលោកទៅបានកន្លែងដេកដើម្បីបន្តការសិក្សាដោយសារឆ្លងការសិក្សាគាត់ខំប្រឹងតស៊ូក៏ប៉ុណ្្នឹងតែត្រូវឈឺចាប់ដោយសារតែគេដឹងហើយថាហ៊ុនសែនពីមុនធ្លាប់កែមួយដែលនៅក្នុងវត្តស៊ីបៃលោកហើយវៃលោកគេខឹងតើណាគ្នានៅវត្តហ្នឹងគ្នាខឹងដែរគេឈឺចាប់ព្រោះគ្នាគឺជាមនុស្សល្អច្រើនណាស់តែខូចតាមួយហ្នឹងទេអឺរ៉េដានដាក់ផ្លូវហើយចាអរគុណតោះដល់ជាងកាយណាមិញណាបានដឹកនាំរដ្ឋាភិបាលនឹងចាប់ដើមរបស់សម្បត្តិពួកកុំនេះធ្វើឲ្យម៉ៅស៊ីតុងបង្ខំចិត្តនាំបាក់ពួកទៅបង្កើតមូលដ្ឋានថ្មីនៅភៀកពីយប់នៃប្រទេសបន្ទាប់ពីជប៉ុនចោះចាញ់សង្គ្រាមលោកលើកទី2មកម៉ៅស៊ីតុងដណ្ដើមអំណាចបានដោយរុញច្រានជាងកាយឲ្យរត់ភៀសខ្លួនទៅកោះតៃវ៉ាន់មែនទេទីបំផុតអំណាចពួកកុំនេះត្រូវប្រមោផ្ដុំបាក់ម៉ៅសេតុងនាំដើមអំណាចឲ្យរុញជាងកាយាទៅកោះតៃវ៉ាន់បង្កើតជារដ្ឋមួយផ្ដាច់ខ្លួនពីចិនដីគោកខណៈម៉ៅសេតុងបង្កើតសាធារណរដ្ឋប្រជាមានិតចិនតែមានរហូតដល់សប្ដាហ៍នេះដើម្បីពង្រឹងអំណាចរបស់ខ្លួនប្រធានម៉ៅបានធ្វើបដិវត្តវប្បធម៌បងប្អូនតាស្អីគេបដិវត្តវប្បធម៌នៅបើសិនជាយើងអត់មើលប្រព័ន្ធនយោបាយណាយើងអត់ដឹងទេតើពាក្យបដិវត្តនេះគេប្រើបានចំពោះរបបអីខ្លះគេប្រើបានលើអីខ្លះប៉ុន្តែពាក្យបដិវត្តទាំងអស់ទោះបីជានៅខាងកន្ទុយមានពាក្យថាបដិវត្តវប្បធម៌បដិវត្តពណ៌ណាបដិវត្តពណ៌បដិវត្តវប្បធម៌ឬក៏បដិវត្តគេហៅថាបដិវត្តបដិវត្តន៍ទឹកក្រូចបដិវត្តន៍អីចឹងណាប៉ុន្តែភាគច្រើនគឺដូចគ្នាទាំងអស់នៅក្នុងនៃមួយគឺការផ្លាស់ប្ដូរអញ្ចឹងមិនទេថាពាក្យបដិវត្តន៍នេះគឺសម្រាប់ការផ្លាស់ប្ដូរណាអញ្ចឹងមិនមែនថាពាក្យបដិវត្តន៍នេះវាជាភាពអាក្រក់ទេនេះដែលភ័យខ្លាចនៃភាពដែលពាក្យបដិវត្តន៍ដែលគិតថាគឺជារឿងដែលបារម្ភណាគឺមានតែពួករបបកុម្មុយនីសនឹងឯងតែបារម្ភព្រោះគាត់ខ្លាចបាត់អំណាចកាលណាខ្លាចបាត់អំណាចអញ្ចឹងហើយគាត់តែងតែលើកពាក្យបដិវត្តន៍ហ្នឹងគឺជារឿងមួយដែលហៅថាគឺជារឿងដែលផ្ដួលរំលំហើយឲ្យប្រជាពលរដ្ឋយល់ច្រឡំថាគេដឹកនាំល្អហើយមានពួកអចេតនាអាក្រក់ពួកឧទាមក្រៅស្រុកពួកឧទាមអីហ្នឹងទៅណាឧទាមឆ្លើងហ្នឹងណាហើយឆ្លើងហ្នឹងណាមានកំភ្លើងមកបាញ់នោះទៅសួរមើលអ្នកឯងទៅឲ្យចុះជន់ទឹកទៅណាទៅចុះកកោទឹកទៅឆ្លើងមិនបិដឹងខ្លាចអ្នកឯងទៅជន់វាងាប់ហើយវាទាមអ្នកឯងអញ្ចឹងហើយណាអានេះសម្រាប់ពួកឧទាមអានេះឆ្លើងមែនអត់អូខេអូខេអត់សុខទេរបបហ៊ុនសែនសប្ដាហ៍នេះពាក់ស្លាប់ប្រជាធិបតេយ្យតែការអនុវត្តដាក់ជាក់ស្ដែងគឺកុម្មុយនីសនិយមផ្ដាច់ការអីយ៉ាត្រឹមត្រូវលោកហ៊ុនចាមកគុណគាត់សុខលីអូខេបងម៉ាប់អាមួយណាថាមើលអេចលថាប៉ុណ្ណឹងទៅគេថាយើងឆ្លើយពេកហើយណាបងវិទ្រីរសស្ដីបងគឺសក្ដិស្ដីលពូបានសក្ដិស្ដីសម្រាប់ស្រុកដែរគឺខែត្រូវមែនហើយបងស្រីបងឆ្លាតមែនសុំតាអរគុណច្រើនបងប្អូនញ៉ាំប្រហុកញ៉ាំប្រអកត្រីព្រៃអីញ៉ាំឲ្យច្រើននៅទៅឆ្លាតបើមិនជួយសាក់ញ៉ាំតាមខ្ញុំអូខេហើយនៅមានបន្តទៀតណាដល់ណាជាងកាយាបានដឹកនាំរដ្ឋាភិបាលនឹងចាប់ផ្ដើមមកសម្អាតធ្វើសម្អាតពួកកុម្មុយនីសធ្វើឲ្យម៉ៅសេតុងមកខំចិត្តនាំបពួកទៅបង្កើតមូលដ្ឋានថ្មីនៅភៀកពីយប់ហើយបងប្អូនសួរថាចុះហេតុអីក៏ពេលដែលសុនយ៉ាត់សេនលោកបណ្ឌិតវិជ្ជបណ្ឌិតសុនយ៉ាត់សេនពេលដែលគាត់នៅមិនក៏គាត់មិនបោះសម្អាត
ពួកកុំមុនីពេលនោះហេតុអីក៏ត្រូវអំពាវនាវឲ្យពួកកុំមុនីចូលរួមជាមួយនឹងរដ្ឋាភិបាលរបស់យុនសុនយ៉ាត់សេនដែលជារដ្ឋាភិបាលសេរីដោយសារតែពេលនោះគឺមានការឈ្លានពានពីប្រទេសជប៉ុនអញ្ចឹងហើយគឺគេត្រូវការការសាមគ្គីគ្នាដើម្បីការពារប្រយោជន៍រួមអញ្ចឹងក៏គេមិនបានគិតបែងចែករឿងកុម្មុយនីសឬក៏គេហៅថាសេរីទេដោយសារគេគិតពីផលប្រយោជន៍ជាតិរបស់គេជាធំណាអានេះគេលើកនៅអ្វីហៅថាគេតម្កល់ជាតិជាធំតែពេលអញ្ចឹងហើយគឺសុនយ៉ាត់សេនគាត់បានអំពាវនាវឲ្យម៉ៅសេតុងចូលរួមដើម្បីអីដើម្បីទទួលបាននៅការដែលរំលោភពីប្រទេសជប៉ុនកាលនោះគឺសម័យសង្គ្រាមលោកលើកទី2ដល់ពេលបានទទួលបានជោគជ័យទៅហើយហើយសុនយ៉ាត់សេនគាត់បានមរណភាពទៅក៏បានដល់ដំណាក់កាលនៃការដែលទៅដល់ដៃអ្នកដឹកនាំថ្មីគឺកៃយៈមិនស្អីកៃយៈជាងកៃយៈណាហើយជាងកៃយៈគាត់គិតថាបើសិនជាកាលណាគាត់ទុកឲ្យអំណាចនៃពួកកុម្មុយនីសនៅតែមានការអធិបតេយ្យបន្ថែមគង់តែថ្ងៃណាមួយប្រទេសសេរីនេះនឹងក្លាយទៅជាប្រទេសកុម្មុយនីសហើយកាលណាតែកុម្មុយនីសហើយធ្វើឲ្យប្រជាពលរដ្ឋរងទុក្ខហើយហើយគេមិនត្រូវការឲ្យប្រជាពលរដ្ឋគេរងទុក្ខទេក្នុងការដែលគេជាអ្នកដឹកនាំមួយដែលមានការយល់ដឹងខ្ពស់នៅក្តីសុខនិងទុក្ខរបស់ប្រជាពលរដ្ឋព្រោះគេតម្រូវឲ្យប្រជាពលរដ្ឋគេរស់នៅដោយសេចក្តីសុខនិងមានសេរីភាពពេញលេញប៉ុន្តែដោយសារតែការដែលព្យាយាមប៉ុនប៉ងរបស់ម៉ៅសេទុងមិនបានបោះបង់ពើឲ្យម៉ៅសេទុងប្រមូលផ្ដុំកម្លាំងឲ្យបញ្ចូលមនុស្សគុំទៅលើអ្នកដែលផ្សេងផ្សេងទៀតធ្វើឲ្យមានការប្រមូលផ្ដុំកើតបានជាកម្លាំងច្រើនដែលចាញ់លក្ខណៈហៅថាមនោគមនៃពាក្យផ្អែមលួយម៉ៅសេទុងពូកែនិយាយផ្អែមខ្លាំងណាស់ម៉ៅសេទុងគឺជាមេដឹកនាំដែលពូកែផ្អែមប៉ុន្តែសម្លាប់ក៏ឆ្ងាញ់ដែរនៅពីមុខលួងឡើងទុនឆ្អឹងនិយាយផ្អែមឡើងទុនឆ្អឹងបើយើងបានមើលសាច់រឿងគេមានរឿងភីឲ្យយើងមើលទៅផងរឿងសំដែងណាគេលើកពីប្រវត្តិរឿងម៉ៅសេទុងនឹងឲ្យយើងមើលយើងចូលមើលទៅមាននៅក្នុងហ្នឹងម៉ៅសេទុងគឺប្រកែលួងមនុស្សជាតប្រើណាហើយបញ្ចោអ្នកដែលធ្វើពិតប្រកបអ្នកដែលប្រកែហ្នឹងយកមកប្រើឲ្យមានប្រសិទ្ធភាពរហូតដល់ម៉ៅសេទុងអាចផ្ដួលរំលំឬក៏គេហៅថាធ្វើបដិវត្តផ្លាស់ប្ដូររបបជើងកាយបានដែលគេហើយម៉ៅសេទុងគេបានដាក់ឈ្មោះរបបគេបដិវត្តគេថាម៉េចទេគឺបដិវត្តវប្បធម៌បដិវត្តវប្បធម៌ហើយដៃបានជារបបម៉ៅសេទុងគេដាក់ថារបបបដិវត្តវប្បធម៌របបបដិវត្តវប្បធម៌គឺគេត្រូវការធ្វើកំណែទម្រង់ពីសេរីឲ្យមកទៅជាលទ្ធិកុម្មុយនីសទាំងអស់អញ្ចឹងត្រូវបានធ្វើឲ្យមានការរងទុកដល់ប្រជាពលរដ្ឋជនជាតិចិនជាច្រើនហើយធ្វើឲ្យមានការអ្នកដែលឧទាហរណ៍សំបីតែអ្នកដែលមានអធិបុលគឺម៉ៅសេទុងប៉ុន្តែអ្នកដែលសម្លាប់មនុស្សច្រើនជាងគេគឺប្រពន្ធម៉ៅសេទុងជឿទេរាល់ថ្ងៃហ៊ុនសែនជានាយករដ្ឋមន្ត្រីប៉ុន្តែអំណាចធំជាងហ៊ុនសែនគឺប្រពន្ធហ៊ុនសែនខុសគ្នាអត់ឥឡូវខ្ញុំសួរមើលខុសគ្នាទេដូចគ្នាណាគឺទម្រង់នៃការយកមកនៃការដឹកនាំប្រទេសនៅក្នុងប្រទេសកម្ពុជាហ៊ុនសែនបានយករបបម៉ៅសេទុងបន្តិចមកបានយករបបអ៊ីតាលីបន្តិចមកយកបញ្ចូលមកចូលគ្នាណាដើម្បីធ្វើការដឹកនាំមួយដែលគេថាគេឆ្លាតជាងពួកមេដឹកនាំកុម្មុយនីសសម័យចាស់គេយកគំនិត1បូក1បានជាគំនិត2នៅក្នុងការអាប់ដេតឲ្យមានលក្ខណៈមួយហៅថាឆ្លាតប៉ុន្តែត្រូវបានអ្នកនយោបាយគេបានមើលឃើញនៅច្បាស់កន្លែងក្នុងនាមអ្នកនយោបាយក៏គេមិនល្ងងដោយហ៊ុនសែនថាហ៊ុនសែនចេះយកកុម្មុយនីសមួយបកកុម្មុយនីសពីរឥឡូវបកកុម្មុយនីសបីជាមួយចិនក្នុងសម័យថ្មីទៀតវាបានតែជាភាពឆ្លាតកាន់តែខ្លាំងហើយយើងអ្នកនយោបាយដែលត្រូវការលទ្ធិជាធិបតេយ្យសេរីក៏យើងមានអ្នកដែលនយោបាយលទ្ធិជាធិបតេយ្យសេរីពេញពិភពលោកច្រើនជាងពលលទ្ធិកុម្មុយនីសទៅទៀតអញ្ចឹងយើងក៏មើលដឹងពីទង្វើនៃភាពខុសឆ្គងរបស់ពួករបបកុម្មុយនីសដោយយើងដឹងថាវាកំពុងតែមានការវិវត្តបែបណាកំពុងតែកែខៃអីកំពុងតែដើរចង់ចង្អល់ទៅទិសណាអញ្ចឹងយើងដឹងទាំងអស់អញ្ចឹងហើយទើបធ្វើឲ្យលទ្ធផលតើលទ្ធផលជាអ្វីមានដឹងទេបើកាលណាដឹកនាំជារបបជាដឹកនាំដោយលក្ខណៈលទ្ធិប្រជាធិបតេយ្យសេរីលទ្ធផលនៃមេដឹកនាំនឹងរបបប្រទេសនោះមិនងាយនឹងមានការរលំទេដោយសារអីព្រោះធ្វើឲ្យប្រជាពលរដ្ឋរស់នៅដែលមានក្តីសុខធ្វើឲ្យគេរស់នៅតែពេញចិត្តដោយមានភាពផ្លៃថ្នូរណាអញ្ចឹងសួរតើគេចង់ផ្លាស់ប្ដូរមេដឹកនាំនឹងទេអត់ទេគេមានរបបឲ្យគាត់រស់បាន2000ឆ្នាំតទៅមុខទៀតក៏គេសប្បាយចិត្តដែរទោះបីជាមានការផ្លាស់ប្ដូរដោយរបបមួយដែលលទ្ធិជាតិតៃគឺមានការអាណត្តិ
កំណត់ដោយអានៃឆ្នាំក៏ដោយ It's okay អញ្ចឹងអូខេ this one មកអូខេទៀតអ៊ីនហើយទៀនកំសើធ្វើប្រតិកម្មលើអំសែនខ្ញុំពេលទៀនអាណិតគាត់ផងគាត់ចិត្តពិកលចរិតហើយតែចេះតែថែមគ្រប់តែគ្នាឈួតបណ្ដោយសុភាពស្រីស្ដីបងសំឡាញ់ចិត្តរីអកុនរាវីសុស្ដីសាសវ៉ាពុតចេងសិដលពូកំសែងដួង Hello good evening sister how are you I'm let okay អត់បញ្ហាអ្នកដំណើរគុណធម៌ស្វ័យរៀងអកុនសុស្ដីអាយដល់អូខេជនីសុស្ដីអ្នកទាំងអស់គ្នាអញ្ចឹងយើងដឹងថាតើចុះឥឡូវយើងដឹងថាតើហ៊ុនសែនដឹកនាំតាមរបបកុម្មុយនីសហើយណាតែសួរថាមុននឹងហ៊ុនសែនបានអំណាចកាន់មកដល់រហូតសប្ដាហ៍ថ្ងៃហ្នឹងពីមុនហ៊ុនសែនមកគឺអ្នកណាជាអ្នកដឹកនាំមិនប៉ុលពតមែនទេហើយប៉ុលពតហ្នឹងមិនសាហាវដូចហ៊ុនសែនចឹងពេកទេប៉ុលពតដឹកនាំពីសម័យមុនដោយសារគឺរបបប្រតិកុម្មុយនីសហ្នឹងចូលខ្លួនដូចគ្នាដែរតែធ្វើឲ្យស្លាប់អស់មនុស្សជាង3លាននាក់អាហ្នឹងមិនសាហាវហ្មងទេជាង3លាននាក់ហេតុអីបានខ្ញុំថាមិនសាហាវហ្មងស្លាប់តែមនុស្សតែវាអត់បានរួញដីវាបានរួញព្រំបតុលដីមែនទេវាអត់បានអស់ប្រៃឈើវាបានអស់រ៉ាយអស់ទ្រព្យសម្បត្តិអស់អាគារអស់ទំលេបបឹងបួគ្រប់សពបែបយ៉ាងទេបើសរុបទៅព្រោះសម័យហ៊ុនសែននេះបើសរុបរយៈពេល40ឆ្នាំហ្នឹងមិនមែនតែជាង3លានអ្នកទេហ៊ុនសែនសម្លាប់ចូលជាង10លានអ្នកចិត្ត10ចិត្ត5 6លានអ្នកទៅហើយណាបើយើងគិតសរុបហើយមិនបាច់គិតអីច្រើនទេខ្ញុំ5ទាំងគិតទទួលលេខត្រួសត្រាសនៅក្នុងការស្លាប់គ្រោះថ្នាក់ចរាចរណ៍មកតាម24ថ្ងៃសោះជាង180អ្នកជាងណាអាហ្នឹងអត់គិត OT ហ្មងថាក្នុងមួយខែប្រហែលក្នុងមួយឆ្នាំប្រហែលចុះ40ឆ្នាំវាប្រហែលដែរហើយគិតមើលមើលឥឡូវសរុបមើលវាលើអា3លាននឹងអត់ហើយនេះខ្ញុំគិតតែរឿងគ្រោះថ្នាក់ចរាចរណ៍បងហើយនៅអាស្លាប់ដោយសារជំងឺដែលគេបំពុលដោយសារធាតុគីមីដាក់ចូលក្នុងប្រទេសកម្ពុជាណាអាឆក់អាប្លន់អាលោបអាគ្រឿងញៀនបញ្ចូលមកដើម្បីធ្វើឲ្យមានបញ្ហាគ្រប់សពបែបយ៉ាងនៅមើលមានអស់ប្រហែលគិតមើលទាំងអស់ដែរប៉ុន្តែគេឆ្លាតដោយសារអីដូចខ្ញុំប្រាប់អញ្ចឹងគេប្រើវិធីសាស្ត្រមួយគេដាក់ពាក្យថាប្រជាធិបតេយ្យណាគេដឹកនាំដោយលទ្ធិប្រជាធិបតេយ្យប៉ុន្តែឯកំភៃណាមានគ្រប់អត់ទាំងអស់ហ្នឹងងាប់គ្រប់ជ្រុងអាលាយគ្រប់ច្រកតើណាមានគេធ្វើការវិវត្តនៅក្នុងការកំតិចខ្មែរដោយចម្រៀកចម្រៀកដោយធ្វើឲ្យយើងមិនចាប់អារម្មណ៍ចម្រៀកចម្រៀកនេះណាបើយើងអត់ចាប់អារម្មណ៍គឺយើងអត់គិតថាអូដល់ម្លងសោះតែបើយើងបានចាប់អារម្មណ៍ហើយមិនយើងដឹងថាពេលយើងយកវាមកមិចចូលគ្នាសរុបទូរលេខមកបាត់ដឹងថាវាមានទំហំគួរឲ្យបំបាក់ទទួលយកប៉ុណ្ណាអូខេបាយបាយមកពីនឿនអាសុកមែនសុស្ដីបងស្រីចាសុស្ដីអូនបាទបាទអ្នកដឹកនាំហ៊ុនសែនមានមនុស្សជាច្រើនអត់ធូបបន់ខ្ញុំសៃនិយាយពេញចិត្តខ្ញុំណាស់អរគុណអាចារ្យលេហើយយូចាសសោកលពូអូខេបាយបាយមកប្រាក់នឿនក្នុងព្រឹកខ្ញុំបងនិយាយត្រូវណាស់អូខេរំដានសុស្ដីបងស្រីសុខសប្បាយអត់ចាសសោកមកអរគុណខ្លាំងអរគុណអ្នកទាំងអស់គ្នាឥឡូវយើងលើកពីប្រធានបណ្ដឹងដដែលសិនមកថាក្នុងសម័យដែលកាយជាងកាយឲ្យរត់ភួយខ្លួនទៅដល់កោះតៃវ៉ាន់បង្កើតជារដ្ឋមួយផ្ដាច់ខ្លួនពីចិនដីគោកឋានៈដែលម៉ៅសេតុងបង្កើតថាធានារដ្ឋប្រជាមានិតចិនដើម្បីពង្រឹងអំណាចរបស់ខ្លួនប្រធានម៉ៅបានធ្វើបដិវត្តវប្បធម៌ហើយបដិវត្តវប្បធម៌នោះគេធ្វើវិសោធនកម្មបណ្ដាលឲ្យមនុស្សជាង1លានកន្លះត្រូវស្លាប់ហើយសម្បត្តិវប្បធម៌អរិយធម៌ជាច្រើនត្រូវលុបត្រូវបំបត្តិចោលព្រោះថ្ងៃប្រទេសកម្ពុជាអេតិវិសោធនកម្មអេតិវិសោធនកម្មត្រូវការរំលាយជំនួសជាតិវិសោធនកម្មច្បាប់
ត្រូវការຈັດការអ្នកស្នេហាជាតិវិសោធនកម្មត្រូវការកម្ចាត់អង្គការសង្គមស៊ីវិលវិសោធនកម្មមើលឃើញទេទៅដូចគ្នាអត់ឥឡូវនេះគេយកចំណុចមួយមួយយកមកប្រើនៅក្នុងប្រទេសកម្ពុជាណាគេលួចឆ្មក់ហើយគេយកលក្ខណៈហៅថាយកមកតែគេប្រើនៅក្នុងលក្ខណៈមួយគឺ updateอัปเดตបិចពីមុនមានមួយអ៊ីតាលីមួយមកពីខាងណាមួយទៀតមកយកមកបញ្ចូលគ្នាតិចតិចទៅគេបានកំណត់ថាអូអញគុណបាន3ហ៎គេប្រើមួយអញប្រើបាន3ហើយប្រើនៅក្នុងរូបភាពមួយគឺមិនអោយគេមើលឃើញនៅក្នុងរូបភាពថាគឺជាលទ្ធិកុំនេះទេណាអូខេជួនខ្មែរហ៊ុនសែនដឹកនាំកញ្ចះយូនដាច់ថ្លៃអូខេសើចសួរតែកុំនេះតើកុំនេះហ៊ុនសែនរួចក្រោមកន្ទុយក្បិនយួននឹងចិនមានអីឆ្លាតឆ្លាតត្រង់គាត់ធ្វើកញ្ចះគេដែលដាច់ថ្លៃណាគាត់ឆ្លាតត្រង់ហ្នឹងព្រោះការណាធ្វើកញ្ចះគេដាច់ថ្លៃសំខាន់អាណាងប់ងប់ទៅគ្រួសារអញមកគ្រួសារឲ្យទៅរស់បានហើយអាហ្នឹងតែជាភាពឆ្លាតរបស់ហ៊ុនសែនសំខាន់គ្រួសារអញណាខ្ញុំស្អីអាខ្វាក់វាអញ្ចឹងមែនមកពីរំបានទីស្ដីវាមនុស្សមកនិយាយត្រូវមីងអរគុណអាចារ្យវឌ្ឍនាសុស្ដីករញ្ញាញអូខេអូយប្រសាយអូខេម៉ៅសិធុងដើមដើម្បីពង្រឹងអំណាចរបស់ខ្លួនម៉ៅប្រធានម៉ៅបានធ្វើបដិវត្តន៍បព្វធម៌និងធ្វើវិសោធនកម្មបណ្ដាលឲ្យមនុស្សជាង1លានកន្លះត្រូវស្លាប់ហើយសម្បត្តិបព្វធម៌អរិយធម៌ជាច្រើនត្រូវលុបបំបាត់ចោលម៉ៅសិធុងកាន់តំណែងជាអគ្គមគ្គុទ្ទេសក៍ចិនល្បីល្បាញខ្លាំងណាស់រហូតដល់ទទួលមរណភាពឬក៏គេហៅថាស្លាប់ថ្ងៃទី9ខែកញ្ញាឆ្នាំ1976ក្នុងអាយុជនមានអាយុ82ឆ្នាំដោយជរាពាធហ៊ុនសែនអាចរស់បានប្រមាណមួយម៉ៅសេតុងខ្លាំងផងនៅតែរត់ផុតពីការស្លាប់ដោយជរាពាធឥឡូវបងប្អូនសួរថាតើយើងមានសង្ឃឹមអត់ណាបងប្អូនសួរខ្ញុំព្រោះបងប្អូនឮហ៊ុនសែនថាខ្ញុំនឹងរស់ដល់តែពួកប្រឆាំងងាប់អស់ឬក៏រស់បាន40ឆ្នាំទៀតខ្ញុំឲ្យហ៊ុនសែនស្រែកដាក់មីក្រូមកលៀនមីក្រូក៏ស្រែកទៅណាហ៊ុនសែនអាចស្រែកថាខ្លួនឯងអាចរស់ឈ្នះពួកប្រឆាំង40ឆ្នាំទៀតប៉ុន្តែហ៊ុនសែនមិនអាចឈ្នះជរាពាធដែលខ្លួនឯងកំពុងតែប្រឈមរត់មិនរួចយកលុយទៅទិញមិនបានចង់យកលុយទៅសូកប៉ាន់អាភិបជរាពាធនឹងក៏សូកមិនបានចង់យកអធិពលអំណាចទៅសូកប៉ាន់អាជរាពាធនឹងក៏សូកមិនបានឥឡូវខ្ញុំសួរមើលតើរឿងអីដែលយើងថាអត់មានសង្ឃឹមណាហើយថែមទាំងនៃការសាមគ្គីនិងការយល់ដឹងពីប្រព័ន្ធនយោបាយរបស់ប្រជាពលរដ្ឋខ្មែរឥឡូវនេះយល់គ្រប់ជ្រុងអស់ទៀតកាលណាប្រជាពលរដ្ឋខ្មែរយល់ពីបញ្ហាសង្គមបញ្ហានយោបាយបានន័យថារដ្ឋបាលមួយរដ្ឋាភិបាលដែលកើតឡើងពីភាពបដិការគុំនេះនឹងត្រូវមានការដួលរលំដោយកម្លាំងមហាជនយើងដឹងហើយតើចុះហេតុអីក៏យើងប្រាប់ទៅយើងអត់មានសង្ឃឹមគ្រាន់គេស្រែកថាឥឡូវណាគេត្រូវការប្រើសាវុធចង់មានមិចស៊ីក៏ដោយចង់មានលុយក្រេអែក៏ដោយប៉ុន្តែសួរហ៊ុនសែនហ៊ានតតាំងជាមួយនឹងជរាពាធខ្លួនឯងថាខ្លួនឯងមិនងាប់ទេឥឡូវខ្ញុំសួរមើលហើយសួរថាបើសិនជាហ៊ុនសែនស្លាប់តើក្រៅពីហ៊ុនសែនមានអ្នកណាខ្លាំងខ្លាំងទៀតហ៊ុនម៉ាណែតហ៊ុនម៉ាណិតឬក៏ទាវបាញ់ឥឡូវខ្ញុំសួរមើលបើសិនជាអំណាចរបស់ហ៊ុនសែនឬក៏ហ៊ុនសែនស្លាប់បាត់ថាមានអ្នកណាមួយមានឥទ្ធិពលស្វាហ៊ុនសែនអាចធ្វើជាកញ្ចះចិនយួនបានតែមានឥទ្ធិពលប្រើប្រាស់ធ្វើឲ្យអាលក្ខណៈមួយហៅថាឥទ្ធិពលនៅពេញប្រទេសដូចសប្ដាហ៍នេះបានណាគេសុខចិត្តឲ្យហ៊ុនសែនស្លាប់តាំងពី2ឆ្នាំមុនតែវាអត់មានទេអត់មានសោះតែម្ដងអញ្ចឹងហ៊ុនសែនមានតែមួយទេមិនមែនហ៊ុនសែនមាន10ទេកុំច្រឡំហ៊ុនសែនមានតែមួយទេតែបងប្អូនថាហេចុះយើងហៅចុះហេតុអីក៏យើងរងថ្ងៃថាបណ្ឌិតកែមលីមានរាប់លានអ្នកលោកឈុតវិធីមានរាប់លានអ្នកណាហេតុអីហ៎តើពេលដែលហ៊ុនសែនងាប់ទៅអ្នកណាខ្លះចង់ថាខ្ញុំជាហ៊ុនសែនឥឡូវមានអ្នកណាចង់ទទួលស្គាល់ពាក្យហ្នឹងទេឥឡូវជួយប្រាប់មើលឥឡូវមានប្រមាណអ្នកឥឡូវខ្ញុំសួរមើលមានប្រមាណអ្នកដែលថាពេលដែលហ៊ុនសែនងាប់ទៅណាខ្ញុំគឺហ៊ុនសែនគេនិយាយចឹងហ៎មើលសុំមើលមុខតិចមានអត់ជាពិសេសពួកអានអ្នក
ការពារឯជោអាពួកលក្ខណៈថាស្អីពួកក្រុមសន្តិភាពអីហ្នឹងពួកសេនានីដែលមួយចំនួនប្រកបលក្ខណៈមួយហៅថាពួកអែបអខ្លាំងហ្នឹងពួកអាហ្នឹងបើរបស់របរវាពាក់ព័ន្ធនឹងបញ្ហាឬសេនានីរឿងដែលជោហ្នឹងវាយកទៅដិតចោលទាំងអស់ហ្នឹងវាសឹងតែមិនអោយមានសល់ដាស់ទេរូបថតជាមួយហ៊ុនសែនក៏វាកាត់ដិតចោលដែរវាខ្លាចពជាពលរដ្ឋឃើញគេស្អប់គេខ្ពើមវាណាព្រោះវាដឹងថាហ៊ុនសែនអត់មានណាស្រឡាញ់ទេព្រោះហ៊ុនសែនជាមេដឹកនាំដែលខូចខើណាមើលក្លោខ្ញុំនិយាយខុសជួយខមមិនមកអូខេតាគេទីនសុស្ដីបងកំប៉ែងសុស្ដីបងត្រេសអាតស្អាតទាំងចិត្តស្អាតទាំងកលអទាំងនិយាយអរគុណច្រើនបងដែលបានសរសើរបងថៃហងគុណមនីងចាសុស្ដីអរគុណច្រើនចារតនាសុស្ដីបងសុស្ដីអូខេសុស្ដីអូន account ផ្ទាល់តាម account ផ្ទាល់សុស្ដីជីវិតមនុស្សមកមីងរាល់ថ្ងៃនៅប្រទេសណាអូមីងនៅហ្វីលីពីនសុខុមកុងសុស្ដីលពូអ្នកមីងណារីណាន់ស៊ីសុស្ដីអងអើអាប់ស្មៃហ៊ុនសែនមានមួយ CNOP មានជាងកន្លះប្រទេសអូខេហើយមានណាឲ្យយបល់ទៀតតែអីឲ្យកុំចេះតែនិយាយហ៊ុនសែនមានច្រើនប៉ុន្តែបើនៅក្នុងការជិះជាន់ប្រជាពលរដ្ឋសប្តាហ៍ថ្ងៃនេះហ៊ុនសែនមានច្រើនណាព្រោះអ្នកដែលយកអតិពលរបស់ហ៊ុនសែនទៅប្រើនៅក្នុងការប្លន់ដីប្រជាពលរដ្ឋជិះជាន់ប្រជាពលរដ្ឋណារឹបអូសទ្រព្យសម្បត្តិប្រជាពលរដ្ឋគឺហ៊ុនសែនគេមានច្រើនណាពួកអាលក្ខណៈហៅថាពួកអាកូខៅអស់ហ្នឹងណាអានេះពេលដែលហ៊ុនសែននៅមានអធិពលដូចខ្ញុំប្រាំអញ្ចឹងហើយតែទីទៀតតហ៊ុនសែនច្បាំងជាមួយនឹងជរូបជរាពៀតនឹងលែងបានមើលមានអ្នកណាខ្លាំងអូតាខ្ញុំជាហ៊ុនសែនទី2ខ្ញុំហ៊ុនសែនទី3ទៀតមើលសំបីតកូនហ៊ុនសែនហ្នឹងក៏មិនអាចខ្លាចជាហ៊ុនសែនដែរអត់ទេណាអត់មានឱកាសទេអញ្ចឹងហើយហេតុអីបានជាហ៊ុនសែនត្រូវតែគេចាក់ឆ្នាំឲ្យខំប្រឹងរួមបន្តទៀតទេព្រោះដោយប្រើឆ្នាំតែប៉ុណ្ណោះបើនិយាយពីភាពជារានៃភាពមនុស្សពិតប្រាកដហ៊ុនសែនត្រូវស្លាប់តាំងពី2ឆ្នាំមុនម្ល៉េះហ៎សុំមែនអសនៈសភាទាំងអស់គ្រប់គ្រងដោយបាក់តែមួយតើមានទេលើលោកនេះមានណាមានប្រទេសចិនប្រទេសចិនមានហេតុអីហ៎ព្រោះប្រទេសចិនគឺមានតែគណៈបកតែមួយទេដឹងហ៎ព្រោះគណៈបកកុម្មុយនីប្រទេសដែលដឹកនាំដោយគុំនេះគឺគេអត់មានគណៈបក2 3 4 5 6គេអត់មានសេរីពហុបកទេគេមិនបាច់មានពហុទេណាគេមានតែឯកឯកមួយមួយទៅបានហើយអត់មានពួកពាក់អីទេពហុអីទេអូខេងាន់ទេអូខេបបាយណាមីងនៅមួយអរគុណច្រើនអាកនេះខ្ញុំចង់ឲ្យបងប្អូនជិះភាពមើលថាម៉ៅសិតុងខ្លាំងតែប៉ុណ្ណាណាហើយជាមេដឹកនាំប្រទេសធំទៀតប្រទេសចិនមិនមែនតូចមកកបិចដោយប្រទេសកម្ពុជាទេហើយក៏មិនមានប្រជាពលរដ្ឋត្រឹមតែ4 10លានដែរសម័យម៉ៅសិតុងក៏ប្រជាពលរដ្ឋគេមានរាប់ពាន់លានក៏មានរាប់រយរាប់ចូលពាន់លានដែរណាយើងគិតមើលតែប៉ុណ្្នឹងទៅចុះហេតុអីក៏ម៉ៅសិតុងនៅតែស្លាប់ចុះហ៊ុនសែននឹងស្អីរឿងអីហ៊ុនសែនមិនស្លាប់នេះឯងខ្លាំងក៏ប៉ុណ្ណាអ្នកឯងមានមេស៊ីលក៏ដោយអឺមេស៊ីលក៏ដោយអ្នកឯងនៅតែស្លាប់ចឹងព្រោះអ្នកឯងច្បាំងជាមួយខ្លួនឯងមិនបានផងច្បាំងជាមួយនឹងជរាពាធច្បាំងអត់រួចអញ្ចឹងមានអីអួតអ្នកណាគេមិនថាអ្នកខ្លាខាងទៀតអូខេប៉ាជិនសុស្ដីមកសាសុស្ដីលពូអូខេហើយនៅក្នុងនោះទៀតណាអតិពលនៅក្នុងការដែលគេប្រើនៅបដិវត្តវប្បធម៌ណាឬក៏ហៅថាคิดชัวร์ revolution តាមការតាមរយៈការធ្វើកំណែទម្រង់រដ្ឋាភិបាលរដ្ឋបាលនិងរបៀបរបបចាស់ដូចជាមនុស្សជាប់កំអែលរាជានិយមជាដើមតម្រូវឲ្យកែខ្លួនជាកុម្មុយនីសរួមច្របាច់បើមានបើនេះជាការសម្បាច់បើមានការរឹងតឹងច្បាស់ជាមានការបង្ក្រាបមិនខានភរិយារបស់ម៉ៅសេតុងឈ្មោះថាចាងឈីងដូចជានាងប៊ុនតានីរាល់ថ្ងៃចឹងណាចាងឈីងជាអ្នកដឹកនាំបដិវត្តវប្បធម៌បណ្ដាល
ឲ្យរងគ្រោះដល់អាយុជីវិតប្រជាជនចិនអស់បន្តិចទេលោកប្រធានម៉ៅស្លាប់ទៅពេលដែលហ៊ុនសែនងាប់ទៅអត់ខុសពីដោយរឿងម៉ៅសិទុងប្រហែលនេះណាអូខេពេលម៉ៅសិទុងស្លាប់ទៅប្រពន្ធគាត់ត្រូវបានតុលាការប្រជាជនតុលាការប្រជាជនយើងដឹងហើយណាមានអីដបងស្បែកជើងដំថ្មពងមួនខឹងជឿចាប់ហ្នឹងភាពខុសខើចាំការទៀតមិនតឡាការមហាជនយកនេះឯងទៅអូសួរចម្លើយទុកមួយថ្ងៃពីរថ្ងៃអូត្រូវដឹកយកមកតឡាការវិញអត់ទេតឡាការមហាជនហ្នឹងណាអត់ចាំបាច់ណាមានអាយកាមានមានគេហៅថាមានអីមានមេធាវីមានអីទេណាតឡាការមហាជនព្រោះអីភាពខុសខើរបស់មនុស្សអញ្ចឹងហ៊ុនសែនទាំងគ្រួសារហ៊ុនសែនគឺមិនខុសគ្នាប្រមាណទេបើសិនជាហ៊ុនសែននៅតែបន្តទង្វើខុសខើដាក់ប្រជាពលរដ្ឋខ្មែរកើនឡើងរាល់ថ្ងៃអញ្ចឹងណាអត់ថយសោះហើយចេះតែភ័យគ្រាន់តែគេផុសពាក្យថាទឹកឡើងត្រីស៊ីសម្ោចទឹកខោចសម្ោចស៊ីត្រីនោះក៏ភ័យដែរភ័យណាចុះបើភ័យអញ្ចឹងមិនក៏មិនកាមិនកាយខ្លួនតិចទៅក៏មិនធ្វើខ្លួនឲ្យល្អតិចទៅវិញងាប់អីមកគង់ទៅងាប់ដដែលហ្នឹងណាមិនអភ័យហ្នឹងគំរាមគេហ្នឹងស្មានតែម៉េចរួយខ្លួនហ៎ហ៎រួយខ្លួនមែនឥឡូវខ្ញុំសួរមើលអ្នកណាថាអូអំណាចឥទ្ធិពលនឹងទៅសម្បត្តិថែមនឹងគេភ័យគេលែងរឿងអំដាស់ណាអាដំបងមិនសូវខឹងដល់ពេលអាយុទៅគុំខ្លាំងទៅខ្លាំងទៅទ្រាំលែងបានមុនអញថាលើកលែងណាពីរងាប់ដោយការមិនចងពីប៉ុន្តែវាមានលែងដៃណាអញ្ចឹងហើយចាំមើលអាពីពីត្រូវតែសងដោយពីហើយអញ្ចឹងការណាធ្វើបាបជីវិតគេជីវិតត្រូវសងជីវិតហើយអញ្ចឹងកុំអន់ចិត្តណាស់កុំអន់ចិត្តពោះយើងខោខៅជ្រុលពេកហើយអូខេបងធីសែងបងស្រីហ៊ុនសែនរស់នៅ40ឆ្នាំទៀតស៊ីអាចឯងហើយអត់អីទេបងឲ្យតែគេរូបបានណាមិនស៊ីអាចឯងទេព្រោះអីមានអ្នកជួយលៀងជួយអីយ៉ាងទៅធីសែងស្ដីបងស្រីស្ដីបងមកមកមនុស្សល្បីគឺទុកឈ្មោះបងរិចអូខេម៉ារីណាសុស្ដីអូនកូនខ្មែរជួយខ្មែរសុស្ដីចាយចាយសុស្ដីបងធីសែងហ៊ុនសែនជួបប្រទេសសេរីលង្កាចំពេលប្រទេសរឹបអូសយកកំពង់ផែហើយប្រទេសសេរីលង្កាចិនរឹបយកហើយចុះហេតុអីបងដឹងថាហេតុអីបានត្រូវចិនរឹបអូសយកទេតែសាមីដឹកនាំសេរីលង្កានឹងគឺជាមនុស្សដែលគុំគំនិតគុំមនុស្សគួសារអាត្មានិយមដូចគ្នានឹងហ្នឹងហើយបើសិនជាអត់មានទំនោរដោយហ៊ុនសែនលក្ខណៈមួយហៅថាត្រូវការផលប្រយោជន៍គួសារនិយមទេណាក៏អត់អាចទៅខ្ចីបុលចិនដូចសប្ដងរហូតដល់ចិនរឹបអូសយកអញ្ចឹងដែរនេះបានន័យថាពីដូចគ្នាអញ្ចឹងហើយគេរត់រកគ្នាឯងអូឯងមិនអាចដូចគ្នាទេអាពូម៉ាយើងដូចគ្នាណាយើងឆ្កែគេយើងអាសុំទានដូចគ្នាសុំទានតែសួរតែសុំទានហ្នឹងគេឲ្យហ្វ្រីទៅគេឲ្យមានបំណុលអាឯងយកបោះអញទៅអញត្រូវយកបោះឯងមកវិញដែរណាអញឲ្យឯង2ឯងត្រូវឲ្យអញវិញ5ណាហើយកុំភ្លេចណាយកទៅ5ក៏5តែមិនមែនបោះបោះម៉ៃខ្ញុំកើតបកើតមកឯណាមិនមែនគេម៉ៃឲ្យខ្ញុំណាខ្ញុំត្រឹមតែជាអាចោលួចមន់ត្រឹមតែជាអាក្មេងកសិករពីដើមមកតាក្មេងវត្តតាពីដើមឡើយណាគាត់គិតអញ្ចឹងហើយរដ្ឋមន្ត្រីនៃប្រទេសស្រីលង្កាក៏វាមិនខុសគ្នាដែរបើសិនជាមេដឹកនាំនឹងគឺជាមនុស្សដែលមានការគិតនៅផលប្រយោជន៍តម្កល់ជាតិជាធំតម្កល់ផលប្រយោជន៍ប្រជាពលរដ្ឋខ្លួនឯងជាធំក៏មិនទៅបណ្ដោយឲ្យចិនលូកលាន់រហូតដល់យកដល់ទៅកំពង់ផែប្រទេសខ្លួនប៉ុណ្ណានៃជាតំបន់សេដ្ឋកិច្ចមាត់ច្រកអាហ្នឹងគឺហៅថាជាមាត់ច្រកគឺមាត់របស់ប្រជាពលរដ្ឋខ្លួនឯងត្រូវការរស់ណាជាចំណូលជាប្រភពចំណូលដ៏ធំហើយសួរគិតមើលថាតើមេដឹកនាំទាំងអស់ហ្នឹងគឺជាមេដឹកនាំប្រភេទណាអូគួរឲ្យតម្លៃតម្លៃដែរពួកអស់ហ្នឹងតម្លៃហ្នឹងស្បែកជើងស្បែកជើងមាត់មានពាក់លេខស្បែកជើងហ្នឹងពាក់ស្បែកជើងគេនិយាយថាមាត់ហ្នឹងមិនដឹងពាក់លេខប្រមាណអីណាស្បែកជើងវាពាក់មាត់ហ្នឹងណាពិសេសហ៊ុនបងសុភាពមិនដេសស្ដីបងពិសេសហ៊ុនសែនបើសាភិបអឺរ៉ុបអាមេរិកបិទ EBA និង GSP ហ៊ុនសែនតាក់ទងប្រទេសស្រីលង្កាយកកោអាវនិងកាបូបទៅលក់នៅប្រទេសស្រីលង្កាវាបានថ្លៃជាងអឺរ៉ុបទៀតណ៎ថ្ងៃបង
ត្រីឡង្កាកំពុងហាមមាត់ជ្រុងកំពុងតែហាមមាត់ជ្រុងចិនគេរាប់អស់ប្រពន្ធហ្នឹងហើយមានកន្លែងណាដែលហៅថាជាកន្លែងណែទីផ្សារល្អទីនោះខ្ញុំសួរមើលណាអូខេអង្គអពបស្មារដោយកំពុងសោមអញ្ចឹងហ៊ុនសែនប្រគល់ឲ្យចិនអើវាអត់ខុសគ្នាទេព្រោះគេយកព្រោះគេធ្វើពីនោះមកហើយហើយចិនឆ្លាតណាស់ពីដំបូងអ្វីដែលចិនចង់បានមុនគេគឺតំបន់មាត់សមុទ្រប្រទេសណាក៏ដោយចំបីទៅម៉ាឡេស៊ីក៏ចិនស្រវាយកមាត់សមុទ្រដែរណាមកហ្វីលីពីនក៏ដូចគ្នាដែរចិនគឺស្រវាយរកមាត់សមុទ្រណាស់ប៉ុន្តែឌូដេតេក៏ឆ្លាតណាស់បើអត់ដូចចាអត់ដូចខ្មែរទេសុំទោសហ៎ចង់និយាយថាផ្នែកវិនិយោគទុនញ៉ៃចូលមកវិនិយោគទុនគឺផ្នែកលក្ខណៈមួយហៅថាសេដ្ឋកិច្ចអូខេប៉ុន្តែបើអ្នកឯងមកចង់ថាត្រូវតែមានការតបស្នងអញ្ចឹងមិនមែនឌូដេតេខំប្រឹងការពារកោះសមុទ្រចិនខាងត្បូងនោះទេតែជាប់នៅព្រំដែននៃប្រទេសហ្វីលីពីនដែលមានចំនួនជាមួយចិនហ្នឹងទេកុំច្រឡំអីសោះណាអត់ទេណាអូបងហ៊ុនសែននេះបញ្ជូនឲ្យបានបាត់ហ្នឹងអូយកទៅបងចិនយកទៅណាបងហ៊ុនសែនឲ្យលើកឲ្យតាំងពីយូរមិនបាច់ចាំនៅយូរអញ្ចឹងទេឌូដេតេអត់ទេហើយប្រៀបខុសគ្នាឆ្ងាយណាបើប្រៀបធៀបគ្នាវិញណាបងហ៊ុនសែនមានតែបច្ចេកកូនឲ្យខ្លួនឯងដណ្ដើមតំណែងពីមេដឹកនាំធំធំតែបើលោកឌូដេតេវិញកូនខ្លួនឯងបានជាប់តំណែងណាតែបោះឆ្នោតប្រតិភិបានខ្លាយទៅជាប្រធានប្រតិភិហើយណាឌូដេតេប្រមានតែហាក់តែខ្លួនឯងហ៊ានបានតែហ៊ានឈរធ្វើជាប្រធានប្រតិភិឪពុកសុំលាចាញ់ពីនេះប្រធានាធិបតីឪពុកគេលយហ៎ប្រធានាធិបតីគេលយហ៎មើលសួរតិចលយអត់អូមលយទេចាញ់ហ៊ុនសែនទេខ្លួនសែនបានកូនខ្លាយទៅឡើងខំព្រឹកព្រើនចេះអូមោទនភាពណាកូនអញបានទទួលស្លឹកឆ្នោតព្រោះគេបោះឆ្នោតដៃសេរីយុត្តិធម៌គេអត់មានលួយអត់មានបន្លំណាដូចនៅស្រុកខ្មែរផងហើយនៅតែគេមិនអោយកូនគេធ្វើជាប្រធានប្រតិភិទៀតគិតមើលទៅព្រោះគាត់គិតថាការធ្វើមេដឹកនាំគេមិនមែនធ្វើដើម្បីឲ្យគេហៅថាគឺជាអ្នកធំទេធ្វើមេដឹកនាំគេកាន់តែធំទទួលបន្ទុកទទួលទំនួលខុសត្រូវគឺកាន់តែធំបានន័យថាមានការហត់នឿយច្រើនណាមិនមែនថាបានធំមកអញស្រួលទេមានតែហ៊ុនសែនទេដែលធ្វើជាអ្នកធំស្រួលនោះហេតុអីចង់ជន់ចង់កាប់ចង់សម្លាប់ចង់ឲ្យក្រពើស៊ីស្រែកក្បាលចិត្តតែដូចតែអត់ទេគាត់ធ្វើមេដឹកនាំគឺដើម្បីតម្រូវឲ្យប្រទេសរបស់គាត់មានភាពប្រងមមមានស្ថិរភាពពិតប្រាកដត្បិតតែគាត់នៅមានឈ្មោះមួយដែលវាមាននៅក្នុងបញ្ជីខ្មៅរបស់ ICC ប៉ុន្តែសម្រាប់ផលប្រយោជន៍នៃប្រជាពលរដ្ឋគេបើសិនជាគាត់អត់ល្អគាត់មិនអាចទទួលបាននៅសិលឹកឆ្នោតទេយល់ទេហើយអ្វីដែលខ្ញុំឃើញមិនមែនថាខ្ញុំចេះតែបញ្ចូលឬក៏ក្តីសាខ្ញុំនៅប្រទេសគេមែនខ្ញុំនៅប្រទេសគេបើតាមដែលខ្ញុំមើលតាមរូបភាពវីដេអូណាគឺខ្ញុំមិនចង់មកទេមិនដែលនឹងថានៅស្មានខ្លួនឯងមានឱកាសនៅហ្វីលីពីនទេគឺថាប្រទេសក្ររហាមហើយតែតាមពិតមកឯងបានឃើញតែគេប្រចាំងអាភិបក្រតែមានបានមើលដល់កន្លែងតំបន់គេតែមានទេមានតំបន់គេតែមានមិនមែនមានត្រឹមតែដូចកោះពេជ្ររាល់ថ្ងៃនឹងប៉ុណ្ណឹងមកអួតក្រាប់គេទេហើយកោះពេជ្រសិតទៅពួកអចិន្ទេណានៅទីនេះខ្លាញ់តំបន់អ្នកក្រគេដោយសារប្រជាប្រដ្ឋគេរាប់រយលាន100ជាងលានទេតែបើតំបន់អ្នកមានគេណាម៉ែម៉ែអាហៃសូហើយមិនធម្មតាទេកុំច្រឡំអីសោះតែប្រទេសគេហេតុអីណាបានជាមិនមានចៅឆក់ចៅប្លន់ហើយអាចៅឆក់ចៅប្លន់ហ្នឹងវាកើតច្រើនចេញដោយសារពីបញ្ហាអីមិនដឹងទេប្រភពនៃការមានការមានចៅឆក់ចៅប្លន់ជាច្រើនហ្នឹងគឺកើតចេញពីគ្រឿងញៀនកាលណាការមានការបង្ហូរនៅការឲ្យមានការលក់ជួញដូរគ្រឿងញៀននៅក្នុងប្រទេសមួយនោះគឺធ្វើឲ្យមនុស្សខ្លាចទៅជាយ៉ាងណាមួយហៅថាហ៊ានដោយសារអីពីដំបូងពេលមិនទាន់ញៀនគឺមិនហ៊ានទេហើយហេតុអីបានទៅជាហ៊ានទេពីដំបូងឲ្យពេលដែលទៅតែនឹងភ្លក់នៃរសជាតិគ្រឿងញៀនគឺគេឲ្យហ្វ្រីកាលណាឲ្យហ្វ្រីមិនចង់យកទេតែពេលបានស្គាល់រសជាតិហើយតែពេលញៀនហើយណាចង់ទៀតតែចង់ទៀតគេដឹងអូហើយទៅចង់ឲ្យកុំសង្ឃឹមឲ្យមិនរលុយមកអញមិនគ្មានណាឲ្យហ្វ្រីទៀតអញ្ចឹងធ្វើម៉េចធ្វើការងារធ្វើការងារបានលុយប៉ុន្មានសម្រាប់ទិញពីមុនមកកញ្ចប់អាចប្រើបានប្រាក់នេះឯងក្រោយមកដល់ពេលញៀនខ្លាំងមកកញ្ចប់តែម្នាក់ឯងទីហឺតហ្នឹងមិនក្រាន់ផងអញ្ចឹងត្រូវការបន្ថែមដល់បន្ថែមចាប់ផ្ដើមឃ្លានកាន់តែច្រើនខំប្រឹងធ្វើការចងប់ចងរួចអធិប្បាយពីតាគេយកមកដើម្បីប្រើគ្រឿងញៀនហើយប្រើគ្រឿងញៀនដល់ពេលញៀនខ្លាំងអាមេខ្លោងនៃការជួញដូរហ្នឹងវាបានផ្ដល់យោបល់ហើយចង់បានគ្រឿងញៀនមានប្រវត្តិអីអាសម័យនេះអូលួចតែមកក្ដាំងឆក់គេតែមកក្ដាំងមកហើយប្រើបានមួយខែណោះ
ដល់កថាឯងខ្ញុំហ៊ានទេបងណាខ្ញុំហ៊ានទេខ្ញុំធ្លាប់ហ្នឹងដាក់តាមកហឺតពីហឺតទៅអាណាហើយដាក់មកដំហើមពីដំហើមទៅមានអីខ្លាចទៀតដល់ពេលដាក់មកដំហើមពីដំហើមទៅចេញឆក់ចេញលួតអីចឹងទៅណាដល់ពេលដំបងដំបងភ័យអាអាឃ្លាននឹងក៏ដោយដល់ពេលបានលទ្ធផលមកម្ដងទៅឆក់បានម្ដងបានលទ្ធផលល្អអីបងគេសួរឲ្យមិនដែរមានអារម្មណ៍មិនដែរអត់អីផងបងមួយខ្លួនតាអើទៅចាយមើលស្រួលអត់មានប្រវាយអឺមែនបងស្រួលតាអត់មានអីផងអញ្ចឹងធ្វើទៀតអត់អើធ្វើទៀតបងធ្វើទៀតអាហ្នឹងហើយដែលជាបង្កបញ្ហានៅក្នុងសង្គមរហូតដល់អាជំងឺមួយនេះវារៀនដាពេញទូទាំងប្រទេសអញ្ចឹងហើយឌូរ៉េតេគាត់ធ្វើអីគាត់ដឹងថាដើម្បីកម្ចាត់អាជំងឺគ្រឹះនេះបានមានតែប្រើវិធីក្តៅបើមិនធ្វើក្តៅខ្លះមិនធ្វើឲ្យមានភាពសាហាវខ្លះទេគេអត់បញ្ចប់ទេមាននៅតែមានអ្នកបង្កអញ្ចឹងហើយគាត់ក៏សុខចិត្តធ្វើភាពខូខើចំពោះប្រជាពលរដ្ឋមកចូលលក្ខណៈហៅថា20,000នេះឯងដែលទៅបាញ់សម្រាប់ដល់ផ្ទះឲ្យតែនឹងដល់ពេលដែលឃើញរូបភាពបែបហ្នឹងសួរថាអ្នកណាដែលចង់ធ្វើទៀតដែលចង់ប្រើទៀតអ្នកណាចង់លក់ទៀតឥឡូវសួរមើលអត់ទេអញ្ចឹងប្រទេសគេមានចោលឆក់ទេខ្ញុំមក2ឆ្នាំឥឡូវនេះអត់មានទេណាមានចោលប្លន់ទេដូចជាមិនទាន់ឃើញទេនិយាយតាមត្រង់ហើយទីស្រុកគេនេះដើរមកយប់តបភ្លឺចង់បងប្អូនចង់ដើរមកពី10យប់មក1ឯងម្នាក់ឯងខ្ញុំស្រីខ្ញុំដើរពី10យប់ជាងកាលខ្ញុំដើរមក1ឯងពេលមកដំបូងខ្ញុំពិបាកចិត្តខ្ញុំវេទនាខ្ញុំកំសត់ឯណាជាងកាលមក1ខ្ញុំដើរម្នាក់ឯងដើរផ្លូវខ្ញុំគិតថាជីវិតអស់ស្លាប់ប៉ុន្តែអត់មានអីសោះតែម្ដងហើយប្រទេសគេទៀតហេតុអីបានជាលក្ខណៈមួយហៅថាมันមានអីច្រើនมันមានបញ្ហាអញ្ចឹងនេះសម្រាប់មន្ត្រីប៉ូលីសរបស់គេគឺ24ម៉ោងលើ24ម៉ោងមិនមែនដូចស្រុកខ្មែរឯមុនអ្នកណាទៅប្តឹងរឿងគេលួចម៉ូតូអូហួសម៉ោងរដ្ឋបាលហើយចុះអាចចោលហ្នឹងវាទៅលួចអត់ប្រាប់គេថាឯងចាំម៉ោងរដ្ឋបាលឯងចាំទៅលួចអាប្រកាច់ហើយដឹងថាពេលឯងទៅលួចខុសម៉ោងរដ្ឋបាលអញទៅប្តឹងប៉ូលីសមិនធ្វើការណានៅស្រុកខ្មែរហ្នឹងណាអេតម្លាយលុយចឹងណាទៅសារទៅសារអស់លោកដែលឆ្លោយចេញមករួចខ្ញុំទៅសារមែនបើខ្ញុំជាម្ចាស់ម៉ូតូខ្ញុំអស់សំណោចហ្មងហើយខ្ញុំក៏សួរលោកបងចៅចាអាចារ្យឲ្យប្រញាប់លួចមែនហើយដឹងថាម៉ោងរដ្ឋបាលគេធ្វើត្រឹមតែ8ម៉ោងទេដល់ចុះឯងលួចអាចខុសម៉ោងរដ្ឋបាលទៅឯងធ្វើមិនទៅអញទៅប្តឹងអ្នកណាឡើយបើប៉លីគេប្រាប់ថាពោះម៉ោងរដ្ឋបាលហើយអើយទំលើមួយនៅក្នុងប្រទេសកម្ពុជាទេដែលនិយាយមកថាក្នុងការដែលជួយការពៀផលប្រយោជន៍ឬក៏ការដែលការពៀនៅអ្វីដែលហៅថាជាទួលនីតិកតបកិច្ចនៃមន្ត្រីប៉ូលីសសម្រាប់គ្រប់គ្រងការពៀសន្តិសុខជូនប្រជាពលរដ្ឋពោះម៉ោងរដ្ឋបាលអូខេណាស់អរិយបានឆ្លើយបងប្អូនបងទីសេប្រទេសស្រីលង្កាអំណាចប្រមូលផ្ដុំដោយហ៊ុនសែនដែរហ្នឹងហើយបងតែខ្ញុំចង់និយាយថាហ្នឹងគេហៅថាគេដូចគ្នាអាពួកម៉ាក់អាពួកម៉ាក់ដូចគ្នាណាអូខេអ្នកបំរើគុំកោហ៊ុនសែនដឹងដឹកនាំមើលងាយរៀសថ្ងៃណាមួយវិនាសខ្លួនឯងនេះគឺជាធម្មជាតិបងអូខេបើទីសេមកដែរចិនត្រៀមស៊ីខ្មែរដោយប្រទេសស្រីលង្កាហើយប៉ុន្តែខ្ញុំគិតថាបើមានការរើបំរាស់របស់យើងទាំងអស់គ្នាតាំងពីវេលាស៊ីអត់បានទេព្រោះអញ្ចឹងហេតុអីមកខ្ញុំថាអញ្ចឹងស្រីលង្កាអត់មានយួននៅក្នុងហ្នឹងទេណាស្រីលង្កាអត់មានយួនទៅគ្រប់គ្រងលើក្បាលមេដឹកនាំស្រីលង្កាទេអញ្ចឹងមានតែចិនទេមែនទេអញ្ចឹងអ្វីគ្រប់យ៉ាងអធិបុលគ្រប់យ៉ាងអាចចិនស៊ីផុយប៉ុន្តែប្រទេសកម្ពុជាបងប្អូនត្រូវមើលឲ្យច្បាស់ប្រទេសកម្ពុជារាល់ថ្ងៃចិនជីកបាហ៊ុនសែនជីកបាខ្មែរបានមែនតែចិនមិនអាចជីកបាយួនបានរាល់ថ្ងៃនេះចិនរាល់ថ្ងៃមើលមកខ្មែរត្រឹមតែជាចំណីមួយដែលទុនជ្រាយដែលងាយស្រួលស៊ីទេប៉ុន្តែចិនដឹងច្បាស់ណាស់ថាចិននឹងពិបាកស៊ីជាមួយយួនព្រោះរាល់ថ្ងៃនេះចិនដឹងថាយួនកំពុងតែគិតថាកម្ពុជានឹងជារបស់ខ្លួនអាម៉ាត់ទៅហើយមែនទេហេតុអីបានខ្ញុំថាអញ្ចឹងព្រោះហ៊ុនសែនជំពាក់គុណយួនច្រើនជាងចិនចិនហ៊ុនសែនជាពាក់ចិនគឺលុយហើយនឹងសពាវុធនិងអធិពលចុងក្រោយនេះតែប៉ុណ្ណោះប៉ុន្តែហ៊ុនសែនជំពាក់យួនគឺអំណាចណាត្រូវចាំអញ្ចឹងសួរថាហ៊ុនសែនកាត់អាណាសងអីឲ្យបានច្រើនជាងគ្នាឥឡូវគិតមើលមើល
មិនសានវាប្រងធ្វើដូចកូរ៉េខាងជើងពូចមកបងរត់ស៊ីសាយសុស្ដីបងអឺបងរត់អូខេចានីអាចានីអាសន្តនាហេឡូចាសុស្ដីអឺណាន់ស៊ីចិនទៅដល់ទីណាគឺត្រូវស្ពាយអត្រូវស្ពាយតាមរបិចដាក់លុយអស់ស្ពាយកតាបេះស្ពាយតាមរបិចដាក់លុយដាច់ខាតដែលអនចៅឆក់ចៅប្លង់កាត់ចេញពីមេដឹកនាំប្រទេសអាយ៉ាអានឹងហើយហើយសួរគ្រឿងញៀននឹងបើសិនជាមេដឹកនាំវាមិននាំឲ្យចូលតើអ្នកណាគេហ៊ាននាំចូលលើខ្ញុំសួរមកបងប្អូនទាំងគ្នាហ៊ាននាំចូលទេបាទចូលមើលគេចាប់គ្រឿងញៀនហ្នឹងខ្ញុំស្រួលហ្នឹងគេចាប់ទៅដោយតបាត់គេដាក់បន្ទុកថាអ្នកឯងហ្នឹងកំពុងជួយដោះគ្រឿងញៀនជាមួយគេបាត់អាអត់ហ្នឹងអីផងអាហ្នឹងមើលពុចចាសសួរថាយើងហ៊ាននេះឥឡូវខ្ញុំស្រួលបើសិនជាអាមេនឹងនាំមកវាមិនធ្វើណោះឆ្លាតបងប្អូនឲ្យឆ្លាតខ្ញុំសញ្ញាហ៊ុនសែនគឺអីគាត់ខ្វាំធម្មឡេហ៊ានដកថ្ងៃ23ដុល្លារម្ដងនេះច្បាស់ជាត្រូវអមរិទ្ធចំពងក្បាលហើយដូចជាមិនដែលដឹងហ៊ុនសែនណាអានេះហ่ะគេហៅថាសាឡបងដឹងទេអញសាឡបងមើលមានប្រតិកម្មអត់ណាអញសាឡបងមើលសិនឯមើលបើថាវាមានប្រតិកម្មចាំថាអូអាហ្នឹងមិនទាន់យកជាផ្លូវការទេណាតែបើអត់មានប្រតិកម្មទេយកជាផ្លូវការទៅណាចាំមើលមើលអូខេញ៉ាំដល់កន្លះលោកគ្រូខ្ញុំនិយាយថាគ្មានអ្វីខ្លាំងជាងកម្លាំងរៀបទេទោះមេដឹកនាំខ្លាំងយ៉ាងណាក៏ដោយបើរៀះលែងគ្រប់ត្រូវគឺចប់វាត្រឹមត្រូវអូមកលី IV hello beautiful just like bang I try thank you today hey line ថាសួស្តីពុកម៉ាក់ចាំជឿនសួស្តីបងត្រៃចាសួស្តីមកនេះសិនចាំជួយខ្មែរវាហត់ទឹកសម្លឹងកាបងប្អូនញ៉ាំណាមិនស្គាល់ពីបងចិនណាដូចខ្ញុំប្រាប់អញ្ចឹងទោះសារខ្មែរពីមុនចេះស្រឡាញ់កូនខ្មែរចេះស្រឡាញ់គ្រួសារខ្មែរហើយកូនខ្មែរពីដើមមានសីលធម៌មានគុណធម៌ហើយបើសិនជាកូនខ្មែរពីដើមគឺជាកូនដែលជាគ្រូបង្រៀនទៀតនោះរត់តែល្អទៀតណាមិនដូចខ្មែរសម័យថ្មីបន្ទាប់ពីសម័យដែលគ្រូល្អគ្រូប្រពន្ធល្អនឹងមកវាចូលដំណាក់កាលមួយក្រប្រពន្ធល្អដល់ក្រប្រពន្ធល្អដឹងមិនទេធ្វើឲ្យខ្មែរតដឹងប្រពន្ធអីហ្អាយមើលកូនកាត់ទៅហ្អាយកអាខ្មែរខ្មែរសតហ្នឹងអូគ្មានចេះរកស៊ីអីទេអូស្ទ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 ូលងងបបិលច្រានជុំទេហ្អារកស៊ីអីមានគេលងងណាហ្អាយដឹងអាពូជខ្មែរអាស្ទើកស្ទើកណាសម័យដែលឆ្លងពីអាលក្ខណៈហៅថាគ្រូប្រពន្ធល្អមកគឺក្រប្រពន្ធល្អដោយសារគ្រូមានប្រាក់ខែតិចធ្វើឲ្យមនុស្សសម្លឹងមើលនៅការដែលត្រូវការផលប្រយោជន៍អញ្ចឹងចាប់ផ្ដើមមើលអាណាកូនកាត់ចិនកូនកាត់យូនូពួកអានឹងឆ្លាតដែរឡានប៉ុន្តែឲ្យកូនតដឹងប្រពន្ធយកកូនកាត់ចិនកូនកាត់ជឿនប៉ុន្តែដល់ពេលកូនស្រីខ្លួនឯងជាខ្មែរនោះមិនបាច់រៀនច្រើនពេកទេណាកូនមួយថ្ងៃក្រោយទៅប្រវត្តិការជុំដដែលណាបាច់រៀនច្រើនពេកទេស្រីណាមកកូនទៅធ្វើប្រពន្ធគេដដែលធ្វើឲ្យកូនចៅខ្លួនឯងជាស្ត្រីខ្មែរហ្នឹងគឺជាមនុស្សល្ងង់អត់ឲ្យគ្នាយល់ដឹងទេឲ្យគ្នាជាកង្កែបក្នុងដោហើយដល់ពេលដែលត្រូវឲ្យតម្លៃឲ្យតម្លៃកូនកាត់អាកូនខ្មែរឯងអត់ឲ្យតម្លៃទេស្ទក់ពេកមើលឲ្យសួរមើលអាហ្នឹងមិនដែរជួយប្រាប់គ្នាតិចមើលហ៊ុនសែនលុបថ្ងៃ23ដុល្លារថ្ងៃ10នោះទីវាសិទ្ធិមនុស្សចោលបាត់ហើយតាមពិតអានេះយើងគួរអរគុណគាត់ទៅហេតុអីហ៎ខ្ញុំអរគុណគាត់តើគាត់លុបហ្នឹងព្រោះគាត់ដឹកនាំរយៈពេល40ឆ្នាំហ្នឹងគាត់អត់បានគោរពនៅទីវាសិទ្ធិមនុស្ស10ធ្នូនឹងទេគាត់អត់បានគ្រប់នៅទឹកព្រំព្រៀងទីក្រុងប៉ារីសឆ្នាំ1991នឹងទេណាអត់បានគ្រប់ណា23ដុល្លារនឹងទេបើគាត់គ្រប់មិនមែនខោខៅដេរឆានណៅដូចសប្ដាហ៍ហ្នឹងទេប៉ុន្តែគាត់ខំប្រឹងប្រាប់គេថាគាត់កំពុងដឹកនាំរដ្ឋាភិបាលថាបតៃណាដឹកនាំរដ្ឋាភិបាលថាបតៃណាប៉ុន្តែទីបំផុតបែរជាគាត់
ប្រកាសដាក់ក្នុងប្រតិទិនបានន័យថាគាត់នឹងឯសារភាពខ្លួនឯងពិតប្រកបហើយមិនបាច់ចាំយើងទៅប្រាប់ថាណាហ៊ុនសែនគឺខុសខើណាមិនមែនដឹកនាំនៅលទ្ធិប្រជាធិបតេយ្យហ៊ុនសែនតែញ៉ាញឥឡូវហ្នឹងអញដឹកនាំនៅសន្តិភាពសន្តិភាពលទ្ធិប្រជាធិបតេយ្យគ្រប់សិទ្ធិមនុស្សប៉ុណ្្នឹងហើយថាមកទៀតណាដល់ពេលឥឡូវនេះណាគឺស្មើនឹងសារភាពខ្លួនឯងថាការដឹកនាំរបស់ខ្លួនគឺពិតជាបានដឹកនាំដោយរំលោភសិទ្ធិមនុស្សដោយមិនគោរពនៅលទ្ធិប្រជាធិបតេយ្យពិតប្រកបមិនដោយទង្វើហើយនឹងសកម្មភាពហើយថែមទាំងលើការដែលឆ្លុះបញ្ចាំងលើការសារភាពការដែលលុបនៅថ្ងៃឈប់សម្រាកដែលជាថ្ងៃគោរពសិទ្ធិមនុស្សពេញលេងនេះដែរអញ្ចឹងខ្ញុំអរគុណគាត់ខ្ញុំមិនអរគុណគាត់ទេគាត់សារភាពខុសហេខាតខាតអីដូចចាស់មុនអញ្ចឹងហ៊ុនសែនធ្វើនយោបាយអត់ប្រើពួកក្បាលគិតទេប្រើអីប្រើកំសួលអារម្មណ៍ហើយខ្លួនឯងកំសួលអារម្មណ៍ខ្លួនឯងមិនមែនអារម្មណ៍ភ្លើងខ្ជុងអាខ្ជុងជុងធ្វើដុំណាភ្លើងច្បាំងហ្នឹងណាអារម្មណ៍កំសួលភ្លើងច្បាំងហ្នឹងយើងមើលតែប៉ុណ្ណេះទៅកាលមុននោះបើលោកប្រធានភ្នាល់ជាមួយនឹងហ៊ុនសែនថាដល់ខែ3ហ៊ុនសែនដល់ខែប៉ុន្មានដែលហ៊ុនសែនត្រូវតែដោះលែងលោកប្រធានគុំសកលហ៊ុនសែនអូអាក៏សេះដល់ឆ្នាំដល់ស្នែងអាអញ្ចឹងណាអានេះហើយដែលថាភាពឆោតបានន័យថាសារភាពតាអតាមពុតតឡាការនៅក្នុងប្រទេសកម្ពុជាគឺបញ្ជានៅលើមាត់ហ៊ុនសែនទេមិនមែនជាប្រព័ន្ធឯករាជ្យទេណាមិនមែនជាប្រព័ន្ធតឡាការដែលប្រើដោយតឡាការឯករាជ្យយុតិធម៌ឯណាខាតទេអានេះហ่ะដែលខ្ញុំចង់បញ្ជាឲ្យបងប្អូនដឹងមែនទេទីកុំយល់ច្រឡំតាមពុតខ្ញុំប្រាប់ឲ្យថាឃើញក៏ខាតដែរឥឡូវនេះចេញស្ដាយអីក៏ខាតដែរអត់ចំណេញទេព្រោះអីគាត់អត់បានគិតរងអ្នកដែលពិភាក្សាត្រូវផងគាត់យកតែអ្នកដែលហៃអើដដែលដដែលអាណាស្ដាប់ទៅព្រោះជាងព្រោះស្ដាប់អញព្រោះអញឥឡូវធ្ងន់ទៅជាផងហឹងទៅជាផងទៅជំងឺអញផងអូបងឯងនិយាយពាក្យត្រង់ថាអញវាធ្វើនេះខុសធ្វើនោះខុសអញខុញណាអញស្អប់ហ่ะតែលទ្ធផលចុងក្រោយដូចខ្ញុំប្រាប់អញ្ចឹងហ៊ុនសែនកំជ្រួលមួយសានេះដូចអាលក្ខណៈនេះហើយដែរត្រីកំពុងតែវាឆ្លេឆ្លាអាពេលទឹកវាក្តៅធម្មតាទឹកក្តៅវាតដោខ្យល់ហើយចង់វាតដោខ្យល់ចឹងវាកំជួលវាខំប្រឹងឆ្លេឆ្លាប្រកាច់កិនណាដល់ពេលទឹកចុងក្រោយលើសារដង្ហែបន្តិចចុងក្រោយលូនមកសុំចរចាបើតាមជឿទេមិនអីទេកុំអាជឿខ្ញុំណាកុំអាជឿខ្ញុំខាយស្ដាប់ប្រជួរអសីស្រីបានសួរទៅឈ្មោះអ៊ីចិនម៉ាលីម៉ាលីនអាវ័យក៏ច្បាប់តុលាការដែរតែវាលំអៀងទៅបកកាន់អំណាចទៅហើយអូខេប្រទេសភូមាចិនស៊ីរ៉ែអស់ហើយវាទាត់ភូមាចោលទៀតបន្តិចទៀតចិនស៊ីរ៉ៃខ្មែរអស់ចិននឹងទាត់ហ៊ុនសែនចោលហើយបងប្អូនមិនតន់តត់ទេហេតុអីបានមិនតន់តត់ទេព្រោះនឹងមានប្រយោជន៍ណារ៉ៃស៊ីចិត្តអស់ហើយតើរងឯងស៊ីចិត្តអស់តើនឹងមានប្រយោជន៍អីនឹងមានសល់ច្រើនបេតិកភណ្ឌហើយជាពិសេសគឺកន្លែងតម្កល់អាវុធដែលគេហៅថាមូលដ្ឋានទ័ពអញ្ចឹងវាមានសំខាន់តណ្ណឹងព្រោះមូលដ្ឋានទ័ពគេមិនដែលដើរធ្វើគ្រប់ប្រទេសទេមិនអាចធ្វើភូមាផងធ្វើកម្ពុជាផងបើគេសំដៅថាដាក់នៅក្នុងប្រទេសណាមួយគឺគេធ្វើនៅក្នុងប្រទេសហ្នឹងគឺគេយកកន្លែងហ្នឹងជាទីតាំងធំហើយណាអញ្ចឹងកាលណាបើគេចង់បង្កើតមូលដ្ឋានទ័ពមួយដែលមានលក្ខណៈហៅថាខុសច្បាប់អន្តរជាតិគេអត់អាចឲ្យពិភពលោកដឹងថាអូចិនកំពុងតែធ្វើមូលដ្ឋានទ័ពនៅភូមាផងនៅកម្ពុជាផងណានៅថៃផងអត់ទេគេអត់ធ្វើចឹងទេគេអត់ល្ងងដល់ខ្លះហ្នឹងតែបើគេធ្វើមូលដ្ឋានទ័ពនៅក្នុងប្រទេសកម្ពុជាគេស៊ីទាំងរ៉ែស៊ីទាំងទ្រព្យសម្បត្តិស៊ីទាំងអ្វីគ្រប់យ៉ាងនៅប្រទេសកម្ពុជាហើយគេនៅតែមិនទៅណាទេព្រោះអ្វីដែលសំខាន់ព្រោះសពាវុធគេដែលត្រៀមដណ្ដើមយកភូមិសមុទ្រខាងត្បូងកលំកល់នៅក្នុងកម្ពុជាដែរហើយគេមិនទៅចោលរបស់គេទាំងអស់នោះទេអឺតោះមិសាអញ្ចឹងសានអូខេអឺសុភីសុភីអរគុណទៅសថាសុដានមិសាអាចិនម៉ាលីនវាជាសັບសេករបស់ហ៊ុនសែនអូខេវារៈ
និយាយបានល្អណាស់អរគុណច្រើនព្រោះសុកលីអរគុណមកហួរអរគុណអន្តរជាតិខ្មែរបាននៅអូស្ត្រាលីវិញប៉ូលីសមាន24ម៉ោងនៅហ្វីលីពីនក៏ដូចគ្នាដែរមកវារួមតួនាទីនៃប៉ូលីសអ្នកដែលគ្រប់គ្រងសមត្ថកិច្ចគឺ24ម៉ោងលើ24ម៉ោងណាហើយដៃបងខ្ញុំថា24ម៉ោងមិនមែនថាឲ្យម្នាក់នឹងធ្វើការ24ម៉ោងទេប៉ុន្តែយើងត្រូវដឹងថាតើការងារនឹងគេត្រូវមានតួនាទីប្រមាណម៉ោងម្នាក់អ្នកណាត្រូវវេនណាគេត្រូវមានអូតគេមានត្រូវថ្ងៃដេអូថ្ងៃណាថ្ងៃណាបើសិនជាប៉ូលីសអត់ធ្វើការ24ម៉ោងធ្វើតែ8ម៉ោងណា8ម៉ោងដូចគ្នាប៉ុន្តែយើងត្រូវមានម៉ោងយប់ម៉ោងថ្ងៃគេមានផ្លាស់វេនគ្នាតើប៉ុន្តែបាននិយាយមកថាអូពោះម៉ោងរដ្ឋបាលហើយបើខ្ញុំនៅជាមួយប៉ូលីសខ្ញុំជួគាត់ហ្មងខ្ញុំទៅដល់ប៉ោះប៉ូលីសខ្ញុំជួបងប៉ូលីសចំបងច្បាប់ចែងពីស្មារតីណាដែលប៉ូលីសត្រូវមានម៉ោងរដ្ឋបាលអត់ធ្វើការត្រឹមម៉ោងប៉ូលីសត្រូវធ្វើការម៉ោងត្រឹមតែម៉ោងម៉ោង4ម៉ោង5ល្ងាចបងនោះបងជួយប្រាប់ខ្ញុំតិចមើលចុះបើសិនចោលទៅប្លន់ផ្ទះបងឯងឬក៏ប្លន់ផ្ទះម៉ែបងឯងហើយម៉ែបងឯងមិនមែននៅជាមួយបងឯងហ្នឹងទេផ្ទះម៉ែបងឯងនៅភូមិផ្សេងនៅសង្កាត់ផ្សេងនៅខណ្ឌផ្សេងហើយមិនមែនជាដែនសមត្ថកិច្ចបងឯងទេគឺដែនសមត្ថកិច្ចប៉ូលីសផ្សេងបើសិនជាប៉ូលីសអស់នោះគេសួរថាគេប្រាប់មកវិញថាអូហួសម៉ោងសមត្ថកិច្ចហើយអូហួសម៉ោងគេហៅថាម៉ោងអីមិញខ្ញុំភ្លេចបាត់ហើយតាបងមានអារម្មណ៍បែបណាដែរសួរគាត់វិញមើលខ្ញុំចូលចិត្តដែរប៉ូលីសម៉ាក់ម៉ាក់ហ្នឹងឯងខ្ញុំចូលចិត្តព្រោះខ្ញុំធ្លាប់ជួបប៉ូលីសច្រើនដែរការដែលខ្ញុំនៅប្រទេសកម្ពុជាអូអីខុសច្បាប់ថ្ងៃធ្វើនេះខុសច្បាប់មើលបងមេត្រាប្រមាណចែងថ្ងៃណាបងពលសក្តិព្រៀងច្បាប់ហើយនៅហើយប្រកាសឲ្យប្រើប្រាស់ជាផ្លូវការពេលណាខ្ញុំអត់បានដឹងអញ្ចឹងបងមើលបងជួយប្រាប់មើលមេត្រាប្រមាណមើលជួយប្រាប់នេះមែនអូអីជួយអីឆ្លើយម្ដងអាឆ្លើយអញ្ចឹងមិនឆ្លើយអីចេញមកវាអត់មានច្បាប់ផងហើយចេះឆ្លើយតែខុសច្បាប់ខុសច្បាប់ចេះឆ្លើយហ្មងយោដល់និយាយចុះនិយាយឡើងខ្ញុំធ្វើតាមជាមេណាជាមេបងឯងតាមមេមេខ្ញុំឯណាបងមេខ្ញុំខ្ញុំស្នាប៉ុន្តែនោះមកជាមេបងឯងតាមមានដៃឲ្យប្រាក់ខែខ្ញុំស៊ីណាឲ្យតែប្រាក់ខែបងឯងស៊ីទៅហើយមេបងឯងចេះតែបញ្ជាខុសច្បាប់មកចេះបងឯងថាឲ្យមកបញ្ជាខ្ញុំដែរតែខ្ញុំមិនទៅស្ដាប់មេបងឯងបើបងឯងមេបងឯងបញ្ជាមកខុសច្បាប់តែតឹងទឹះនោះអត់ស្គាល់ច្បាប់ផងណាណាឈួតតាមបងឯងនោះឈួតអស់ហើយបើមនុស្សចេះរឡប់តាមបងឯងទាំងអស់នេះអូខ្ញុំធ្វើតាមជាមេខ្ញុំក៏មានមេដែរមេខ្ញុំបញ្ជាមកថាបងឯងត្រូវបើកផ្លូវខ្ញុំឥឡូវមិនដែរខ្ញុំនិយាយអរគុណទីសែងតឡាការសុខខ្មែរជាឆ្កែរបស់ហ៊ុនសែនអើមិនស្គាល់ទីសុខាមែននឹងខ្ញុំចង់បានកូនកាត់ចង់បរទេសចូលឲ្យច្រើនហ្នឹងហើយយកចាស់សុខាសុស្ដីបងត្រីអូខេមិនណាដកអរគុណតលីលឹមសុស្ដីបងអាប៉ុណ្ណេះខ្ញុំសុខថ្ងៃខំថែសុខភាពដើម្បីរងចាំមើលមុខហ៊ុនសែនពេលស្លាប់ធ្វើមុខដោយមិនដេញអូវាមិនដាណាអ្នកស្លាប់ទៅមុខស្អាតទេបងខ្ញុំតែលឺទេមែននេះខំប្រឹងលាបម្សៅតែងក្រែមដាក់ម៉ាកកាយេប៉ុណ្ណាក៏ដោយគេមិនដែរតែសើតែខ្មោចស្អាតទេខ្ញុំជឿទេណាមកក្នុងរឿងមានណាក្នុងគេថតរឿងនោះខ្ញុំជឿមានខ្មោចស្អាតមានខ្មោចស្រីស្អាតខ្មោចទេតែបើថាខ្មោចស្លាប់មនុស្សស្លាប់ទៅខ្លាចជាខ្មោចវាស្អាតខ្ញុំជឿទេណាវាយងប់កុំជឿដែរហើយមកលើហ៊ុនសែនទៀតឲ្យនៅស្អាតទៀតនោះចប់ហើយមកយ៉ាប់អានៅរស់ផងមកយ៉ាប់ជឿនខ្មោចចូលល្មមមកទៅជាខ្មោចទៀតមិនដឹងយ៉ាប់ប៉ុណ្ណាខ្ញុំមិនបានថាឲ្យគាត់ស្លាប់ទេព្រោះគាត់ត្រូវការរស់40ឆ្នាំទៀតតែគាត់មិនបាច់តវ៉ាជាមួយខ្ញុំជាមួយប្រជាពលរដ្ឋទេណាលោកហ៊ុនសែនអើយចង់រស់បាន100ឆ្នាំទៀតក៏រស់ទៅធ្វើម៉េចទៅតជាមួយតវ៉ាជាមួយនឹងជរាពាធទៅព្រោះជរាពាធគាត់អត់អាចយកលុយសោកប៉ាន់ទុកឲ្យលួយជាមួយនឹងឯងបានណាណាឥឡូវទៅហូចាអឺខេស្វាយតារាសុស្ដីលោកស្រីចាសុស្ដីសុខាសុស្ដីបងហូចាប៉ូលីសខ្មែរទៅសារីមគេហៅមករដ្ឋបាលអីចេះមករដ្ឋបាលត្រឹមត្រូវគេស្គាល់តិចចិនសលៀបលៀបអ្នកធំខែខែហើយពេលចូលយូចេះក៏វត្តក៏វត្តហើយលោកចាសុស្ដីបងអូមិនចាំប៉ុននិយាយមិនទាន់អស់ប្រវត្តិនៃអ្នកនយោបាយនេះផងហើយនិយាយទៀតថាចេះបងប្អូនថាអឺបងចិនតិចចិនយករាយយកមាសអស់ទៅចិននឹងអឺទាត់កាលកម្ពុជាចោលនៅប្រហែលទាត់ចោលខ្ញុំសប្បាយចិត្តហេតុអីហ៎ព្រោះថ្ងៃនឹងមានចង់ឲ្យវានៅឯណា
ប៉ុន្តែឥឡូវនេះមើលវាទៅសម្លឹងឃើញប្រាសាទអង្គរវត្តទេតើគេកំពុងតែមានគម្រោងបងប្អូនមើលមើលតាមពីថ្ងៃទី1ព័ត៌មានចេញណាក្រុមហ៊ុនចិនចង់វិនិយោគខេត្តសំរាបលើវិស័យទេសចរនិងលក់ថាមពលអគ្គិសនីឲ្យខ្មែរខ្ញុំឲ្យឧទាហរណ៍មួយឃើញខែចិនលូកដៃចូលក្នុងប្រទេសណានៅលើពិភពលោកដឹងហើយតើប្រទេសនោះត្រូវហិនហោចមិនដូចអង់គ្លេសទេអីហេឥឡូវនេះបងចិនក៏មានចេតនាចង់ទៅចាប់នៅក្នុងខេត្តសៀមរាបប្រភពចំណូលជាតិធំជាងគេនៃប្រទេសកម្ពុជាប៉ុន្តែយើងដឹងថាប្រភពចំណូលនេះរយៈពេលដែលហ៊ុនសែនកាន់អំណាចកន្លងមកនេះប្រភពចំណូលនេះអាចបានចូលជាតិទេបានចូលទៅបងយួនហេតុអីមកខ្ញុំថាបងយួនទេប្រាសាទអង្គរវត្តឬក៏តំបន់បេតិកភណ្ឌជាតិនៅខេត្តសៀមរាបក្រោមការគ្រប់គ្រងរបស់អប្សរាតែឈ្មោះទេប៉ុន្តែអ្នកទិញក្រុមទិញឈ្មោះអប្សរានេះទិញចង់និយាយថានៅពីក្រោយអប្សរានេះអ្នកណាសុកគង់ណាសុកគង់ហើយបងចិនឥឡូវគាត់សម្លឹងឃើញសៀមរាបហើយអញ្ចឹងសួរថាហ៊ុនសែនត្រូវគិតអាម៉េចអានេះអួយអញហើយចង់បានតាណាមិនចង់ណាទៅចង់បានអារបស់មានម្ចាស់ស្រាប់ហ្នឹងណាហ៊ុនសែនតែបានខ្លាចខ្វល់ពីរឿងខ្លាចបារម្ភពីរឿងខ្មែរជាចាប់ខ្មែរខឹងទេតែហ៊ុនសែនកំពុងតែបារម្ភថាបើចិនសម្លឹងតាណាហើយបើអត់បាននឹងកើតទេហើយបើសិនជាចិនយកអាកន្លែងតំបន់សៀមរាបគឺស្មើនឹងប្រឆាំងជាមួយយួន 1000% ហើយជឿទេកុំអាចជឿ